មុខបងប្អូននេះគឺជាធាត់ភ្នែកយើងស្ងួតខ្លាំងតែសកម្មសម័យ blue line នេះធាត់ភ្នែកយើងស្ងួតការថែទាំភ្នែកបងប្អូនគឺចេះយកដៃអីទៅញីអីដៃស្អាតសម្ញីទៅ tissue way កណាប់ជូតស្អាតក្នុងនេះយើងក៏ចេះតែលុចៃលុតានេះមានបញ្ហារបស់ភ្នែកយើងបងប្អូន online ប្រយ័ត្នភ្នែកទីអត់បានទេតើវាដាក់ទៅខូចភ្នែកគឺបងប្អូនហើយអស់ណាខ្ញុំសុំសុំដៃអត់ស្លាញ់រត់ចោលយើងទៀតគាត់អត់ចង់កាន់ដៃយើងទេអាការៈភាពមកខ្ញុំជំរាបតែមិនបាច់ជួយបងប្អូនតាមមានរបស់បងប្អូនទៅជួបប្រសតការីឬក៏ទៅជួបអុបតមេត្រីសជួបចាននេះគេនឹងចែកខាងជួយយើងឥឡូវខ្ញុំនិយាយពីផ្នែកយើងគឺសំខាន់ត្រូវថែទាំផ្នែកឯងគឺបើយើងថែទាំបានគឺល្អណាស់ជាពិសេសបងប្អូននៅស្រុកស្រែចំការនោះនៅគ្មានលទ្ធភាពមានថ្នាំបន្តផ្នែកឯងត្រូវថែទាំតាំងពីក្មេងមករៀនក្មេងឲ្យថែទាំផ្នែកគឺមានលុយមកបានលៀនឲ្យទិញផ្នែកបានណាស់នេះបញ្ហាបងប្អូនតែតែបងប្អូនថាគេមានសំយើងគេអាចដូរថ្លើមថាគេមានមហាថ្លើមឬមហាកលៀនកូនកលៀននេះគេថាដូរបានតែដូរទៀតប្រទេសខ្ញុំនិយាយវិញឆែកមិនដូចយ៉ាងជារឿងគេរបស់គេណាការប្រោប្រាសក៏ត្រូវច្បាស់ដែរណាគេប្រោបានសំយើងគេមិនចេះប្រោទេណាបាទហើយខ្ញុំនិយាយពីផ្នែករបស់យើងមានច្រើនចំពោះរោគបងប្អូនដឹងទេក្លូខូម៉ាក៏មានខាត់រ៉ាក៏មានឬរលាកផ្នែកក៏មានដាក់ដោះគេហៅហើយប្រទេសឆែកណាក៏មានដែរតែច្រើនមែនតើឥឡូវយើងបកចូលរឿងមែនតើគេថាផ្នែកមានច្រើនមែនតើបញ្ហាបងតែផ្នែកយើងឃើញហាក់ដូចជាមិនបញ្ហាមកប៉ុន្តែរបស់នេះសំខាន់ណាស់បងប្អូនបិទផ្នែកមួយថ្ងៃដើរចុះដើរឡើងមិនកុំមើលឃើញអីមើលតែបងប្អូនយើងឃើញយ៉ាងម៉េចដែរបើយើងផ្នែកយើងខូចណាដល់យើងត្រូវថែទាំផ្នែកមានរោគកំពេចកំពុករហូតដល់ធ្ងន់មែនតើដូចខ្ញុំជម្រាបពាក្យ glaucoma មិនមែនបងប្អូនណា glaucoma នឹងបើយើងមិនប្រយ័ត្នគឺថាវាខូចផ្នែកមកខ្វាក់ផ្នែកមកបងប្អូនអរិយតរកមកមានរោគអីគេខ្ញុំនិយាយទៅពីមាត់របស់បងប្រាជ្ញាជាងគេគឺ glaucoma ណាហើយពីអ៊ីនតមតិកបន្តួចទៅដល់ខ្លាំងប៉ុន្តែបងប្អូនត្រូវដឹងថាផ្នែករបស់បងប្អូនមានបញ្ហាជាហោមបញ្ជាក់ចេះថានៅប្រយោគទៅទៀតណាផ្នែកកណាវាស្ងួតគឺថាគឺផ្នែកយើងមានបញ្ហាទាំងឯងក្រៅបើយើងមិនថែទាំវាទេសប្តាហ៍នេះខ្ញុំនិយាយចូលរឿងបន្តិចទៅយករឿង mobile phone នេះគឺជាធាត់ផ្នែកយើងស្ងួតខ្លាំងតែសកម្មសម័យ blue line នេះធាត់ផ្នែកយើងស្ងួតហើយមើលកុំព្យូទ័រយូក៏ត្រូវតែប្រុងប្រយ័ត្នដែរកុំឲ្យមើលយូពេកបន្តិចខ្ញុំបរិញ្ញាបត្រប្រានផ្នែករបៀបមិនចាំហាត់ប្រានផ្នែកត្រូវចាំគេថា exercise your eyes ទីនេះខ្ញុំបញ្យល់អានឹងមួយទៀតតែបងប្អូនមានបញ្ហាអីគឺទៅអសតការីនៅប្រទេសនេះខ្ញុំប្រទេសយើងខ្ញុំអត់ទៅដឹងដែរទេតែធ្វើមិនទៅសួរអសតការីគឺអ្នកតការនៅ pharmacy គេរៀនគេបាន training អញ្ចឹងតែតែយើងប្រើផ្នែកចំនួននេះពេលយើងចាស់បន្តិចជាសច្ចាបន្តិចផ្នែកយើងអត់បង្កើតទឹកផ្នែកទេតែធ្វើផ្នែកយើងស្ួតទៅវាសឹកទៅវាមានបញ្ហាហើយជម្រាបបងប្អូនបន្តិចណាមើលហើយស្ួតមានតែទឹកផ្នែកសបនិមិត្តនឹងតែគេលក់នៅ pharmacy នឹងគឺដើម្បីចង្អេះហើយមានច្រើនចំពុះតែទៀតយើងប្រយោជន៍សច្ចាចំពុះប៉ុន្តែខ្ញុំមិនអាចជម្រាបបងប្អូនពីក្រុមណាទេក៏ទៅស្ួតសតការីឬបុគ្គលិកនៅ pharmacy ទៅគេប្រយោជន៍យើងច្បាស់ហើយបាទគឺថាយើងប្រាណាបងប្អូនណាតែការស្គាល់ fact ពីក្រហមមិនជុំដាក់រូបក្នុង mobile phone ទេបងប្អូនតែក្រហមផ្ទៃខ្លះមិនមែនក្រហមវាសាររូបឯងវាសារតែស្គាល់ពេកទេបងក្រហមតែសាយឈាមនោះខំបាញ់ឈាមទៅផ្នែកយើងដើម្បីធ្វើឲ្យមានជាតិរំអិលទៅអិលទៅផ្ទៃមកស្គាល់នោះផ្ទៃយើងទៅផ្នែកចៃយើងព្រិចខ្ញុំជុំបងប្អូនបងប្អូនតែព្រិចម្ដងទៅពេកពេកម្ដងផ្ទៃយើងទៅចេញទឹកផ្នែកទៅចេញពីក្នុងកន្លែងបង្កើតទឹកផ្នែកមកប៉ុន្តែដល់តែយើងចាស់ទៅឬក៏យើងអត់ថែទាំទៅផ្នែកយើងគណៈព្រិចមិនក៏អត់មានទឹកដែរដូចខ្ញុំនិយាយមិនដឹងពីយើងបងប្អូនខ្ញុំថាដូចទឹកស្ទឹងទេចុះ
ហើយយើងនៅក្មេងទឹកស្ទឹងវាហូរទឹកទឹកអូរក៏ណាបាទទឹកអូរណាហូរទៀងតនឹងល្អដល់យូរទៅវាខាចាស់ទៅខាអញ្ចឹងឯងមកបើយើងខៃទៅធ្វើម៉េចមានតែទីឆ្នាំបន្តផ្លេសបិមិត្តដើម្បីផ្លេយើងនៅល្អរហូតព្រោះចៅទុនតែវាសឹកយើងត្រូវតែដូរចៅបាទតែដូរចៅគឺគេហៅតែបកផ្លេហ្នឹងឯងយើងថាវាផ្លេហ្នឹងបកផ្លេដាក់ដាក់កែវថ្មីទៅហ្នឹងឯងបាទម្ល៉េះត្រូវការសួរបើយើងទៅពេទ្យផ្នែកអុបតេមីត្រីផ្នែកតែគេហៅយើងគេថាហៅពេទ្យកាប់តែតាណាគឺមុខងារគេគឺសម្រាប់ឆែកផ្នែកឲ្យយើងគឺយើងមានតែសក់នេះមានមេតិខែគេយកតែមេតិខែគេមើលផ្នែកយើងមកកែផ្នែកយើងមកតែមានបញ្ហាអ្វីអ្វីគេដឹងបានដល់ធួនបើគេបញ្ជូនទៅអ្នកឯកទេសមកឯកទេសខាងផ្នែកពួកអង់គ្លេសគេថា optometrist មួយ optometrist មួយ optometrist ដូចជាតែ pharmacy ដែរបុគ្គលិកទៅកម្មវិធី pharmacy នេះគេច្បាស់លាស់មកគេតែគេមកយល់ថាអូគេមានលទ្ធភាពនឹងព្យាបាលតិចគេនឹងបញ្ជូនទៅសតការីអសតការីយល់ថាអាយ៉ាខ្លួនឯងមិនអាចព្យាបាលទេមានលទ្ធភាពនឹងព្យាបាលតិចគេនឹងបញ្ជូនទៅវិជ្ជបណ្ឌិតវិជ្ជបណ្ឌិតមិនដឹកទៀតបើថាយល់ថាអូខ្ញុំមិនអាចមានលទ្ធភាពព្យាបាលទេគេនឹងបញ្ជូនទៅអ្នកឯកទេសមួយទៀតនេះបងប្អូនអ្នកឯកទេសមានចាំចំពោះទៀតមែនថាមែនពីបាត់ទៅរំគូជានេះឯកទេសខ្លះតែប៉ុណ្ណឹងទាំងអស់តែឯកថាតាមកលក្ខមកលក្ខតាពវិធធំគេថាពវិធធំនេះ colorectal surgeon តាពវិធធំនេះដូចរដូវបាធ្វើអីមហារីពវិធធំឬក៏រោគច្រើនពវិធធំខ្ញុំនិយាយច្រើនដល់បងប្អូនណាខ្ញុំមិនជំនឿគេឯកទេសប៉ុណ្ណេះអានោះគឺកាន់តែច្បាស់ទៅពួកគេច្បាស់តាតែខែចេះដល់មិនប្រសពមួយបងប្អូនណាអានេះខ្ញុំជំនឿបងប្អូនខ្លាំងណាស់ប្រាប់ផ្នែកយើងខ្នាតនេះមកយើងមិនប្រយ័ត្នមិនទៅជាផ្នែកក្រហមអញ្ចឹងខ្ញុំនិយាយចូលគ្នាបណ្ដោយបងប្អូនគេតែក្រភ័យក្រហមក្រហមមើលមកបាល់ហ្វូនច្រើនពេកនេះជួននេះជួយមើលកុំព្យូទ័រច្រើនពេកអត់មានសម្រាប់អត់មានអីណាហើយទីពីរយើងចាស់ទីផោហើយចាំយើងមើលច្រើនពេកអាចអាបលឺកាមេរ៉ាស្មីឬបលឺចេញពីមកបាល់ហ្វូនយើងឬក៏ laptop អីវាធ្វើឲ្យយើងស្គួរដែរបងប្អូនអានេះដែលយើងត្រូវប្រុងប្រយ័ត្នទោះជាយើងមើលសភើយ៉ាងក៏ស្គួរដែរប៉ុន្តែមកបាល់ហ្វូននេះវាមានកាមេរ៉ាស្មីមានបលឺមានឡាយធ្វើផ្នែកស្គួរជាងជាងមើលសភើធម្មតាបាទបងប្អូនត្រូវប្រយ័ត្នហើយនឹងហើយចាំអត់មានតាមផ្នែកនៅតាមស៊ីក្រោចំពោះបងប្អូនទៅសួរបុគ្គលិកគេដឹងថាមួយណាផ្នែកយើងមិនគេសួរសំណួរយើងពី3ម៉ាត់ទៅគេនឹងជួយយើងមួយណាដែលសមស្របជាមួយយើងអញ្ចឹងបើជុលនិយាយនិយាយផ្នែកក្រហមមកខ្លីខ្ញុំនេះខ្ញុំចង់ផ្លេញតែផ្នែកក្រហមគឺតែវាសាផ្នែកស្ួរដែរវាទៅជាក្រហមតែតើក្រហមស្ួរខ្លាំងពេកបងប្អូនដឹងមេរោគនៅពេញខ្លួនពេញយើងពេញអីនៅផ្នែកហើយតែយើងសារទៀតប៉ះផ្លែទៅជាឈឺផ្នែកមកហៅឈឺផ្នែកឈឺផ្នែកពីបរាងវាហៅផ្សេងថា conjunctivitis វារលាកលាកទៅហើយបន្តមកវាទៅជាមានមេរោគទៅទៅវាទៅជាឈឺផ្នែកតែម្ដងអានឹងដែរប៉ុន្តែកាលណាទីយើងទឹកផ្នែកតាមមាត់ផ្លូវចេញមកតាមកន្លែងបង្ការ saliva gland អត់ដកអាកន្លែងបង្ការទឹកផ្នែកណាធាតុដាក់ណាវាបង្ការមកវាគេថាធ្វើឲ្យអាកែអាផ្នែកនេះគេថាមានដូចជាជាតិទឹកម្យ៉ាងក្របលើអាកែហ្នឹងហើយយើងមុខពេលរមរងចេញទឹកមកមកផ្នែកវាធ្វើផ្នែកយើងសើមល្អបាទហើយដូចជាទឹកនិយាយទៅថាបើយើងនិយាយកង់ឡានគេនិយាយពីមួយកង់ឡានក៏ដូចគ្នាថាស្វឺអីបើអត់មានប្រេងវានឹងឆាប់ខូចដែរតែបើមានទៅវាកម្រខូចផ្នែកយើងដូចនេះដែរត្រូវមានអីការពារវាពីទឹកលំអិលវាការពារគឺទឹកផ្នែកនៃចំនួនតទឹកផ្នែកសម្បត្តិមិនដែរហើយអាប្របេងអាកាខ្ញុំនិយាយចេញទៀតនេះផ្នែកយើងខាងលើនេះគេហៅគេហៅថាអាយលីតយើងណាវាក៏បង្កើតទឹកផ្នែកដែរបងប្អូនណាគេក៏វាមិនចេញដែរវាមិនចេញទឹកផ្នែក
ជួយការពារខ្លួនតែយើងស្ទះអារុនទឹករុនណាអតបផ្នែកលើហ្នឹងធ្វើឲ្យយើងងាយងាយឈឺផ្នែកដែរបងប្អូនណាឬក៏យើងកើតប្របេកប្របេកឆាយដែលស្ទះតែស្ទះរុនណាបងប្អូនវិញចេញប្រេកគេមកដល់ហ្វាស៊ីមានកណ្ដាស់អើកណ្ដាស់មួយយ៉ាងទៀតឲ្យជួយផ្នែកណាដើម្បីឲ្យស្អាតផ្នែកហ្នឹងណាកុំឲ្យស្អាតឈឺវិញស្អាតប្របេកឆាយទេយើងក៏ទិញនៅហ្វាស៊ីជួយផ្នែកតើហើយក៏យើងបន្តបន្តិចទៀតយើងមកលេងបន្តបន្តលេងមិនហើយបន្តហើយយើងធ្វើផ្នែកបាត់មកអត់អីមិនអីខ្ញុំកន្លុយក៏បានគឺថាយើងត្រូវបន្តនេះមិនជាពិសេសយើងត្រូវការបន្តញឹកញាប់នេះមិនអន្តរជាតិជំរាបមកបងប្អូនបន្តិចទៀតមិនចង់ដល់ផាស៊ីមានកន្លែងជួលផ្នែកទៀតហ៎ហើយខ្លះសារប្រភេទឆែពេកគឺទៅទិញអានឹងជួលទៅបាទបានហើយក៏មានអាហ្វូមលៀងទៀតនោះគេបាញ់ឲ្យហ្វូមឬក៏កណ្ដាលអីជួលដើម្បីឲ្យកុំឲ្យរុញប្រេងប្រេងអ៊ីស្ទែរនេះបាទនេះសំខាន់ណាស់បងប្អូនណាអំឡុងពេលយើងចេះថោផ្នែកយើងកម្រនេះហើយនៅមើលឃើញចសតូចនេះក៏មើលឃើញល្អណាស់បាទហើយមិនហើយបើបសាជាយើងជឿផ្នែកញាក់កុំទឹកកុំតែអែតាមអង្គទេថាផ្នែកយើងមានអត់ផ្នែកគឺយើងបញ្ញត្តិបញ្ញាជឿផ្នែកឲ្យបញ្ញត្តិបញ្ញាទៅសុខការនេះក៏បានណាយកបងប្អូនមិនទៅឆែប្រជុំអីយើងចាំដឹកមិនចាំបាច់ឲ្យទីទូចពួកខ្ញុំអាចមើលដឹងតើតើផ្នែកស្គួតឯសារមូលហេតុអ្វីជឿផ្នែកឯសារមូលហេតុអីនេះបើថាខ្ញុំចង់ឲ្យខ្លួនឈឺក្នុងកែវភ្នែកទៀតទេខ្ញុំតែបញ្ជូនទៅពេទ្យខាងអុបតូមេស៊ីពេទ្យកាត់បន្តានេះគឺចិត្តខ្ញុំជ្រើសហើយស្គាល់ទៅខ្ញុំបញ្ជូនទៅគេមើលក្នុងកែវភ្នែកទៀតតែមានបញ្ហាអត់បានយើងគេឈឺភ្នែកថែមទៀតឈឺក្នុងកែវបងប្អូនដែលឈឺខ្វាយអាចឈឺភ្នែកមានពីយ៉ាងនេះអត់ភ្នែកនេះលោកមានមេរោគដែរហ្នឹងបាទអានោះមួយទៀតហើយជួនអីយើងក៏ហមភ្នែកឬក៏លំអភ្នែកទៀតអានេះក៏ជារឿងមួយទៀតហ្នឹងឯងតែខ្ញុំជំរាបបងប្អូនថាអាឡែស៊ីខ្វាយអាឡែស៊ីក៏ធ្វើឲ្យយើងក្រហមភ្នែកស្ួតប្រៃដែរព្រោះយើងហើយញីហ្នឹងទៅជាឈឺផ្នែកទៀតដោយសារតែយើងនាំមេរោគបញ្ចូលផ្នែកយើងនេះហើយវាចេញកម្មក៏ហាយអីទៀតអ្នកស្ួតផ្នែកភាគច្រើនកម្មក៏ហាយហ្នឹងឯងព្រោះវាស្ួតបងប្អូនវាមានចិត្តរំអិលជួយបងប្អូនអាហ្នឹងជាបញ្ហាបាទវាធ្វើកម្មក៏ហាយជួនអីលំអទៀតហើយក្រហមទៀតបាទហើយជួនអីបើប្រសិនជាយើងមិនប្រយ័ត្នគឺថាតែតែឈឺផ្លែអញ្ចឹងនិយាយដដែលដែរបាទអានេះប្រប្រយ័ត្នមែនតើបាទផ្លែស្វល់គេចេះតែស្វល់ស្វល់តែសងខាងឈឺផ្លែអាចឈឺតែម្ខាងបងប្អូនស៊ីសងដៃតប៉ះឬមេរោគណាមិនប្រពេឆ្កែមែនថាយើងមើលទៅឆ្កែឆ្កែវារួមរាក់គ្នានេះបងប្អូនណាគឺតែមិនមែនអានេះគឺជាមេរោគបងចាស់ចាស់តែចង់ឲ្យយើងឃើញឆ្កែគេរួមរាក់គ្នាទៅគាត់ចេះថាឲ្យតែមើលខ្លួនអាចទៅពេឆ្កែណាហើយតែមានឈ្មោះប្រភេទឆែតែមិនមែនដៃយើងស្អាតទេក៏ស្ទះនឹងប្រេងផ្លែហ្នឹងបងនឹងនោះហើយផ្នែកស្វល់ហ្នឹងគឺថាភាគច្រើនយើងត្រូវតែបន្តផ្នែកជានេះបន្តិចទឹកផ្នែកសបនិមិត្តនៅហ្វាស៊ីគេលក់ល្អហើយខ្ញុំប្រាយជំរាបបងប្អូនទាំងបងប្អូនណានឹងភ្លេចបងដូរអាមគឺថាបន្តនេះខ្ញុំជំរាបថាបងប្អូនចង់ឲ្យផ្នែកល្អបងប្អូនបន្ត2 3ម៉ោងម្ដងទៅហើយទៅស្ួតខ្លាំងមែនទេ1ម៉ោងម្ដងទៅវាអត់មានខាតខូចខាត់មានកាន់ល្អបន្តច្រើនណាស់កាន់ល្អណាស់ខ្ញុំចេះនិយាយលេងណារឿងអីតែល្អពុទ្ធជាទឹកភ្នែកឯងគេយើងថាវិជាសាស្ត្រគេចេះធ្វើទឹកភ្នែកជំនួសពេលដែលយើងចាស់ទៅអត់ទឹកភ្នែកទីពីរយើងមើលកុំព្យូទ័រច្រើនទឹកព្រោះសម័យការងារយើងឥឡូវវាពឹងអស់នឹងពេកហ្នឹងកុំព្យូទ័រ laptop ឯងហ្នឹងយើងត្រូវបន្តមានញឹកញាប់នេះខ្ញុំចេះច្រើនណាស់ល្អណាស់បើបងប្អូនគិតថារបស់ណាដែលចេះកកិតមានចុះភ្នែកយើងវល់ចំវល់ឡើងអត់ជុំបងឯងមិនដឹងប្រហែល1000ដង10000ដងណាតែវាយើងបន្តវាទៅមានសំណើមរហូតដល់វាអត់ស្ទឹកវាអត់ស្ទឹកហើយក៏ខំភ្នែកក៏ហំដាក់ខ្ញុំមិនដាក់
ឲ្យក្នុងក្នុងនេះហ្នឹងគឺផ្នែកនេះផ្នែកស្ងួតទេបងប្អូនណាប្រហមផ្សេងមួយទៀតរោគផ្សេងមួយទៀតហ្នឹងបើខ្ញុំនិយាយជាប់ផ្ទាល់ផ្នែកនេះទៅណាខ្ញុំជួយបងប្អូនមើលទីផ្នែកហ្នឹងតែពិតបងប្អូនយកវាទៅផ្នែកហ្នឹងគឺដោយសារតែផ្នែកខ្វះចិត្តផ្នែកនេះបានវាជុំក្រហមអញ្ចឹងតែខ្ញុំដាក់រូបឲ្យបងប្អូនមើលនេះនេះបងប្អូនមើលរូបនេះគឺតាមពិតរោគផ្នែកនេះគឺផ្នែកខ្វះខ្វះចិត្តផ្នែកផ្នែកស្ងួតហ្នឹងណាមានថាក្រហមយើងទៀតខ្ញុំចង់ថាក្រហមឡើងចង់បែកឈាមបងប្អូនហើយជួយនេះខ្លះរូបឡើងមកស្ួរបងប្អូនខ្លះព្រលឹមឡើងមកភ័យហ្មងអូឡើងបែកឈាមឡើងនេះថាកក់ឈាមកាច់ជ្រុកកាច់ជ្រុកណាហើយភ័យមកខ្ញុំថាអត់អីទេមកពីយើងយប់ឡើងវាស្ួរតែយើងបានលំមោះផងទៅយើងញីលកម្មគេលកម្មកាហាយវាស្ួរខ្លះញីទៅបែកតសៃឈាមផ្នែកទៅវាឡើងកក់មើលមកលោកគុណបងប្អូនភីចិនមានធម្មនៅ pharmacy បតទៅវាធ្វើឲ្យតែសរសៃឈាមរបស់យើងរួមមកវិញទៅណាវាជាលឿនបាទហើយបតតាមបតផេសស្គួតកំបោស្គួតទៅជាលឿនបងប្អូនមិនបតក៏បានដែរតែវាយូរបន្តិចបាទទឹកពីទៅវាជាឯងដែរប៉ុន្តែខ្ញុំសូមចិត្តឲ្យព្យាបាលដើម្បីចេះការពីរលាកមេរោគឯងបើយើងទុកអញ្ចឹងឈាមនៅនឹងបែកនឹងឈាមគឺជាចំណីអាហារមួយរបស់មេរោគទៀតអានោះយើងតែខ្ញុំចេះជម្រាបបងប្អូនតាមបតាអាចនេះទេគឺថាព្យាបាលទៅអាចទៅសៃឈាមក្នុងរួមព្រៀមទៅព្រែកឫសមកយើងទៅទៅថាធីទៅមានតកាអីកូនកូនគេកូនឯងណាយើងទៅព្រែកក្រហមទៅដូចគេហៅថាត្រាក់កណាដូចបីសាយក៏គេខ្លាចយើងណាមកខ្លាចយ៉ាងណាខ្លាចតែលេងបន់ទៀនអីចឹងតកាអីចឹងមិនភ័យយើងមករត់ឆ្នាំបន្តព្រែកសល្អមានអីតើបើយកគ្រូសាស្ត្រម្ដងម្កាលបើយើងអនុសម្រាប់ប្រើពេលដែលយើងមានរោគ hay fever ទៅវាប្រមោះមកគេបញ្ចុះចិត្តទីល្មោះផងសួរកម្លោះសួរផងចឹងណាហើយយើងបន្តទៅវានេះគំមានបាត់អាក្រហមហ្នឹងណាតែផ្នែកយើងសស្អាតដែរអានោះប៉ុន្តែយើងមិនប្រើរងឲ្យពេលណាត្រូវការទេពេលណាមាន hay fever អីណាមកយើងត្រូវការទឹកផ្នែកជំនិចហើយហើយដែលយើងពេកពេកហ្នឹងពេកនេះគឺថាចេញទឹកផ្នែកមកឲ្យយើងមករៀបចំដូចហ្វីមដូចស្អីមកខ្វាយយើងថាមិនដូចគេដែលវាស្រោបទឹកផ្នែករបស់យើងវាស្រោបពីលើអាកាសផ្នែកហ្នឹងណាបាទអានេះព្រោះណាហើយយើងចេះតែពេកទៅចេញទឹកផ្នែកហ្នឹងខណៈតើវាអត់គ្រប់ផ្នែកយើងចាប់បានក្រហមដូចខ្ញុំផ្នែកខ្ញុំមានទុកក្រហមនេះដែរអត់តែមានពេលដាក់ចុះអីតើអត់ស្អាតដាក់ញឹកយើងចឹងដែរហើយបើយើងខ្ញុំចាប់មិនដឹកមានឆំព្រៃច្រើនចំពោះបងប្អូនមានផ្នែកសួតល្មមមសួតខ្លាំងណាសួតខ្លាំងមែនតែនមានអាក្រមួនទៀតដាក់បងប្អូនហើយនៅមានតែខ្លាំងយកជាតិខ្លាញ់ថៃមកដាក់ក្នុងផ្នែកទៀតណាឬក៏គេយកទឹកខ្មុំដាក់ក្នុងផ្នែកយើងទៀតទៅអត់ប្រសើរអីមកតាមពិតអស្អិតស្អិតអញ្ចឹងវាបាននៅក្នុងផ្នែកយូរឯងបើដាក់ទៅព្រិលនេះនៅមានក្រមួនអីណានៅជម្រាបជូនតែបងប្អូនតើសតការីតើគេសួរនាំវាចាំដឹងឬក៏ណាកម្មតាគេសួរយើងបងប្អូនណាតែកណ្ដាលបបសិនជាយើងមិនព្យាបាលទេគឺវាសឹកយើងនិយាយដដែលៗហ្នឹងហើយទឹកផ្នែកបានមកផ្លែអស់ហើយហួតដោយសារអ្វីបើយើងនៅប្រទេសក្រៅគាត់ទៅហួតលឿនទៀតប្រទេសត្រជាក់ក៏ហួតដែរហួតអ្វីគឺថាជាតិខាងក្រៅត្រជាក់ខ្លាំងវាស្រូបជាតិសើមចេញពីស្បែកយើងនិយាយប្រៀបស្បែកស្រូបជាតិបើហួតស្បែកយើងមកយកអត់ញ៉ាំទឹកមកស្ងួតដល់តែស្ងួតមែនទេគាត់ថាអ្វីគេហៅថាជាតិរ៉ៃខ្លួនអត់ស្មារតីតែកម្លាំងយើងត្រូវការញ៉ាំទឹកដើម្បីសាច់សើមមកយើងញ៉ាំទឹកចាស់ក៏ជួយផ្នែកយើងសើមដែរប៉ុន្តែភាគច្រើនយើងត្រូវការទឹកផ្នែកតែមកបន្តណាបងប្អូនថាទឹកផ្នែកសប្បនិម្មិតបាទ
បាទនោះសំខាន់ហើយការព្យាបាលខ្ញុំជំរាបទៅមិនបាច់ជួយបងប្អូនតាមមានបងប្អូនទៅជួបប្រសតការីឬក៏ទៅជួប optometrist ជួបវេជ្ជបណ្ឌិតគេនឹងចែកតាមជួយយើងតែតែ pharmacy ក៏បានហើយគេនឹងពន្យល់ខ្ញុំនឹងពន្យល់តិចតិចខ្ញុំពន្យល់ថែទាំផ្លែខ្ញុំនិយាយបណ្ដាបណ្ដាហ្មងក៏បានដែរការថែទាំផ្លែបងប្អូនគួរចេះយកដៃអីទៅញីអីដៃស្អាតសម្ញីទៅ tissue way កណាប់ជួយស្អាតខ្លួននេះយើងក៏មិនចេះតែលុចចៃលុចតែមានបញ្ហារបស់ផ្លែយើងខ្ញុំថាផ្លែយើងមិនអាចទីបានទេហើយត្រូវថែតមផ្នែកនេះជានិចបាទហើយបញ្ហាមួយហ្នឹងមិនប្រមាថវាទឹកផ្នែកវាចរយ៉ាងចំពោះបងមានសម្លួយខ្ញុំបញ្យល់ព្រោះប្រទេសមួយមួយវាដាក់ឈ្មោះខុសគ្នាវាប្រមាថបញ្យល់យ៉ាងគាត់ដល់តែយើងស្ងួតគេនឹងឲ្យយើងទៅតាមស្ងួតខ្លះស្ងួតតិចស្ងួតអីមកប៉ុណ្ណាតែស្ងួតខ្លះមែនទេមកមកម្ដងមកម្ដងមកជាបន្តបាទហើយមានគុណភាពខុសគ្នាសារស៊ីសងផ្នែកយើងស្ងួតខ្លះស្ងួតតិចនេះមកប៉ុណ្ណាចាំប្រែកទៅហ្នឹងហើយស៊ីសងយើងចូលចិត្តអណាដែរខ្លះដល់ទៅអូវាស្រួលហ្នឹងប្រាំតែខ្លះដល់ទៅវាស្រួលយើងដូរទៅណាដូរទៅដល់វាមិនមិនតិចផ្នែកស្រួលបួលណាបងប្អូនអាហ្នឹងក៏យើងអាចដូរទៅមកផ្សេងផ្សេងទៅសពគ្រូប្រមុនក្នុងទឹកពេទ្យសបនិមិត្តជួយខុសខ្លួនដែរបងប្អូនណាខុសខ្លួនដែរយកដូចគ្នាទាំងអស់នេះហើយផ្នែកក្រហមហ្នឹងគឺមូលហេតុច្រើនណាស់បងប្អូនដែលខ្ញុំនិយាយកាត់កាត់ណាខ្ញុំចង់ឲ្យបងប្អូនទៅ pharmacy វាស្រួលផ្នែកពេទ្យក្រហមខ្លាំងគឺសំមូលហេតុចរន្តទាំងនេះផ្នែក allergy ឬក៏ស្អីច្រើនយ៉ាងទៀតនឹងទីនេះយើងប្រយ័ត្នបន្តក្រហមខុសផ្នែកធម្មតាយើងឲ្យបងប្អូនត្រូវទៅវិជ្ជាមណ្ឌលណាបាទបើថាផ្នែកមានចរន្តទៀតខ្ញុំជំរាបដល់ស្ដាយនិយាយដល់បងប្អូនណាតែផ្នែកបតក់នេះដែលយើងតែឲ្យយើងក្រហមផ្នែកលំអផ្នែកទៅទៅអសតការីក៏មកគិតនៅ fancy ពីប្រាប់យើងថាបើយើងប្រើមកនេះយើងប្រើមកថ្ងៃទី2យើងចង់ប្រើយូរវែងក៏បានដែរអានឹងរូប91រូប91ទៀតដែលយើងដាក់ទៅលឿនបាត់លំអស់ហើយបាត់ក្រហមផ្នែកទៀតគេដាក់ជាតិម្យ៉ាងថា decongestion ដល់ផ្នែកយើងក៏មកក្រហមខ្លាំងវាទៅសាច់ឈាមរួមមកវិញណាតែខ្ញុំនិយាយលេងមិញណាបងដែលបាយឈាមផ្នែកហ្នឹងខាងអននឹងប្រើតែ4 5ថ្ងៃបានហើយគេនិយាយសម្រាប់តែអត់លំអស់មិនប្រើថាអត់ក្រហមមិនប្រើអត់លកម្មមិនប្រើអានឹងផ្សេងអានឹងសម្រាប់ប្រើពេលណាទៅត្រូវការតាមខាងនេះមកយើងលំអស់ប្រចាំឆ្នាំប្រចាំថ្ងៃប្រចាំខែមកអានេះគឺបន្តរងថ្ងៃអានោះអត់បញ្ហាដែរជួយបំលំអត់ទេដូចនេះតែឆ្នាំបន្តកបាយផ្ទៃស្ងួតគឺថាយើងចង់បន្តមួយថ្ងៃមួយដងមួយម៉ោងមួយដងក៏បានដែរមួយញឹកណាស់កាលណានេះខ្ញុំមកផ្ទៃស្ងួតដល់ផ្ទៃយើងទៅបន្តបាយខែមកមិនសោះមានន័យថាយើងបន្តឲ្យញឹកទៅពីផ្នែកយើងលែងបង្កើតទឹកផ្នែកហើយនិយាយទៅស្រួលទេបងប្អូនណាខ្ញុំចង់និយាយពីឆ្នាំអីទេបើមិនយល់ពីឆ្នាំនេះបងប្អូនទៅ pharmacy ទៅសួរជិះតែបើយើងឈឺផ្នែកមានអាចផ្នែកបញ្ញត្តិពិបាកដែរអាចផ្នែកយើងឃើញមកតែមានអាចផ្នែកវិញអាចផ្នែកតែមានត្រូវការត្រង់ផ្សះណាបន្តហ្នឹងអសតការីអាចជួយបងប្អូនបានត្រង់ផ្សះហ្នឹងបងប្អូនបាច់ទៅជួយជុំចាំនេះក៏បានដែរតែឲ្យអសតការីមើលអញ្ចឹងសុខាអសតការីមានមុខងារចាស់នៅប្រទេសអូស្ត្រាលីនេះដែរឬប្រទេសផ្សេងផ្សេងឡើយអង់គ្លេសគេថាជួយនេះបងប្អូនថាទៅលេងនំដោះលោកតោះខ្ញុំអាចឲ្យតាមសាសខាងក្រៅតែមួយមុខទេបានអាចមកមុខទេណាហើយមានតាមផ្សេងផ្សេងជួយលោកតោះតែឥឡូវនេះវិញរដ្ឋាភិបាលអាចឲ្យសតការីជួយតាមសាសខ្លាំងមកមួយទៀតណាចំពោះចាយពីមុខទៀតណាក៏ល្អយ៉ាងដែរនេះដែរប្រសាទឆ្នាំការពីកុំឲ្យទេពោះតែតោះឆ្លប់មិនតាំងពេកបាទខ្ញុំល្អរត់តមសំវិញនិយាយប្រាប់ពីខាងកសួងខ្ញុំថាត្រូវប្រាប់ថាបានថាបើលើមូលចាំ2ឆ្នាំគ្រប់យ៉ាងថាមក2ឆ្នាំចង់តទៅទៀតមិនទៅចាំទៅយូរពេក
ឃើញតែពីមួយខែបានហើយមកខ្ញុំមានលទ្ធភាពមកជួប Pharmacy ឬអីជួប Pharmacy Pharmacy ជាកន្លែងមួយដែលខ្ញុំជំរាបមកអង្គការខ្ញុំថាមិញខ្ញុំមានតំណែងតំណងរឿងមួយទៀតគេហៅស្វាយជាងទៅហើយគេបញ្ចេញគេឲ្យខ្ញុំទៅសម្ពោធណាក្នុងនោះមានខ្ញុំដែរនិយាយទៅរឿងការរស់នៅដោយសុខដុមរមនាទាំងអស់គ្នានៅតំបន់ស្វាយបាទម្ល៉េះបងប្អូនត្រូវដឹងថាកាលាយើងជួយព្រៃយើងត្រូវកាត់ថាផ្សះតទុកយូរវាខ្លាំងខ្លាំងវាអាចធ្វើឲ្យយើងខំប្រណិតយើងដែរព្រោះវាមានរោគខ្លាំងខ្លាំងបងប្អូនមិនចូលតែទៅហ្វាមស៊ីបាទម្ល៉េះមួយទៀតប្រសិនបើជាយើងខុសផ្នែកធម្មតាដូចខ្ញុំនិយាយតដែលទៀតបន្តិចទៀតខ្ញុំនិយាយថានឹងចិត្តរាយរបស់បងប្អូនជួយនឹងឈឺក្នុងកែវហ្នឹងមកអានេះជារោគមួយទៀតរោគមួយទៀតបងប្អូនសំពាធក្នុងកែវផ្នែករបស់យើងកែវដូចផ្លែបោតបែបបាត់ដូចបោតបែបបាត់ការថាតសំពាធខ្ពស់ពេកគឺធ្វើឲ្យយើងឈឺផ្នែកខុសផ្នែកមកខ្វាក់មកតែយ៉ាងមិនអ៊ីចឹងផ្នែកយើងតាមពិតមានរន្ធមួយបង្ហូរជាតិអាខាត់នឹងចេញទីទីចោលណាដើម្បីឲ្យសម្ពាធដល់ក្រុមការផ្នែកយើងស្មៃជានិច្ចដល់តែយើងមានរោគស្ទះកែស្ទះរោគកែវណាកន្លែងបង្ហូរស្ទះកែវ glaucoma ស្ពោះកន្លែងស្ទះរោគទៅសម្ពាធអាសម្ពាធក្នុងនឹងអា pressure វាខ្ពស់ពេកវាធ្វើឲ្យផ្នែកយើងឈឺផ្នែកណាហ្នឹងឯងត្រូវការជំនួយឯកទេសហ្នឹងចាំខ្ញុំជម្រាបបន្តិចទៀតរៀបចំមកបងប្អូនបើឈឺផ្នែកមកប្រយ័ត្នហើយឈឺផ្នែកមិនចាំបុកទៀតឈឺផ្នែកដែលមានអាចផ្នែកនឹងមួយគេហៅថាដោយសារមេរោគដាក់ bacteria មក bacteria ខ្មែរហៅថាតែជួនឯងក៏វាលលាកផ្នែកឈឺផ្នែកដោយសារជាវ៉ៃរុសដែរបាទហ្នឹងដែរណាបងប្អូនណានឹងស៊ីសងឯកទេសខ្ញុំចង់ឲ្យបងប្អូនព្យាបាលខ្លួនឯងមានតែជួបបញ្ហាផ្នែកពិបាកលុតិញវាមិនបាក់ទីងបានវិញលើចិត្តច្រឡំយើងទីងផ្នែកមិនបានទេតែវាឈឺតែវាខូចវាខូចដែរមានតែពាក់ផ្នែកជាកែវឯងកែនឹងចង់សលឹងគេសឡក់គេអត់ការទេមិនចង់ញាក់ភ្នែកដាក់កំមុំអីញាក់អត់ការទេវានឹងចង់ញាក់ដាក់ក្លោយអត់ការទៅភ្នែកវានៅឆ្កឹងហ្នឹងឯងបាទហ្នឹងឥឡូវលោកភ្នែកសាវ៉ាស្ទីមឡាញមុខងារភ្នែករបស់សំខាន់ពេកខ្ញុំតែឲ្យយល់មកវិញថាពេលណាដែលយើងមានបញ្ហាត្រូវជួបស្ងួតពេកបន្តទៅច្រើនដល់អនណាបាទហើយរកកាលតែយើងស្ងួតក៏ហោខាងទៀតវាអត់ស្រួលទៀតដូចខ្ញុំជំរាបមកមិញណាបងប្អូនទៅជួបឲ្យមូបាល់ហ្វូនទៅសម្រាប់ខ្ញុំបញ្ចូលលើកហើយក៏បានដែររឿងអីយើងត្រូវហាត់តាមផ្នែកនិយាយបណ្ដោយព្រោះយើងមើលមូបាហ្វូនវាច្រើនទេហើយក្រុមផ្នែកវិទ្យុផ្លេចនឹងរត់ទៅក្រុមផ្នែកអ្នកខ្លះក្រុមផ្នែកវាសាំមើលមូបាហ្វូនយប់ជ្រៅពេកហើយចេញគ្រប់ភ្នាក់ឡើងផ្នែកឡើងក្រុមហើយមានខ្វះបខ្វះព្រោះផ្នែកវាប្រើវាគ្នាហោះកម្រិតព្រលឹមឡើងហើយខ្វែកទឹកផ្នែកគ្រប់ទីក្រុមហើយអានេះគឺជារឿងមួយដែរគេគ្រប់ដែរគេគ្រប់ផ្នែកក្រុមហើយបងប្អូនបាទអានេះគេជាបញ្ហាមួយដែរហើយយើងត្រូវបង្អឹកតិចខ្ញុំចេះនិយាយមួយថ្ងៃខ្ញុំចេះចុះប្រត់មកផ្នែកយើងមានការហាត់ប្រាណហើយថែតមិញបញ្យលតិចទៀតបងប្អូនណាតែផ្នែកកាយផ្នែកយើងទៀតកន្លែងណាល្ងិតពេកក៏អន់អនេះយើងត្រូវការគ្រប់ពលិដើម្បីមើលខ្ញុំចង់បង្ហាញចាំថ្ងៃណាខ្ញុំយករូបកាយផ្នែកមួយមកបង្ហាញមកខ្ញុំមិនទៅរឹងនិតទីនៅកន្លែងមិនណាឡើយបើអាចវិញតែថាបញ្ជូនបងប្អូនថាកាយផ្នែកយើងមិនកម្មវិធីយើងមិនឃើញតើតែពលិមិនយើងឃើញហើយរូបយើងឃើញមិនតែតាមពិតក្បាលយើងចុះក្រោមទេតែនេះពេញឆែកគំនិតរឿងទេតែចឹងយើងវិញចែកចែកប្រកមកហើយផ្នែកយើងគឺថាតែសម្រាប់តើមានពេលសម្រាប់ទៀតមិនតែនេះហើយតែពលិបើប្រាប់ពលិខ្លាំងពេកយើងត្រូវសម្រាប់វាញឹកញាប់ដែរបាទហើយផ្នែកយើងគឺត្រូវការ
បើក្តៅពេកក៏អត់ល្អដែរអាកាសធាតុក្តៅពេកបងប្អូនត្រូវការប្រយ័ត្នប្រយែងដែរហើយបើខ្ញុំនេះនៅសុខខ្វែខ្ញុំនឹងទិញថ្នាំផ្នែកគុណភាពល្អហើយបតកអូថ្ងៃវិញមិនមកបន្តអមមករយយើងដើម្បីផ្នែកយើងល្អរហូតពីព្រោះកន្លែងច្បាស់វាយកសោកចិត្តសារពីផ្នែកយើងដែរអានេះបញ្ហាណាបងប្អូនឡើយយើងត្រូវការបាទទីការមកយើងជិះផ្នែកអានេះចាំយើងពន្យល់ទៅថែតមកផ្នែកអានេះយើងចង់ជួយមកអានេះព្យាបាលផ្នែកទេកុំតែចឹងវិញឆ្ងាយវិញមហាផ្នែកយើងគេថារោគសញ្ញាដែលយើងជំនឿកាលណាចឹងមិនធម្មតានេះក៏អត់ស្រួលកម្មរាគៀតហើយឬក៏ក្តៅអានេះគឺបញ្ហាស្ងួតអាភិជាបងប្អូនស្ពិចស្ងួតឯងអានេះបញ្ហាបើខ្លះមិនគុំទេកែផ្នែកខ្លះឃើញអានេះចង់ឲ្យនរនិយាយពីរោគផ្នែកតម្រងនេះក៏និយាយពីស្ងួតផ្នែកនេះបងប្អូននឹងប្រហមផ្នែកនេះបាទនោះហើយយើងទៅមានច្រើនយ៉ាងមានអាជែលមានកមួនមានអាទឹកធម្មតាស៊ីសងយើងជួយចិត្តមួយនោះខ្លះអត់ជួយចិត្តប៉ុន្តែមកផ្នែកយើងស្ងួតខ្លាំងអាកមួនជាមួយនឹងអាជែលបានយូរដាក់ហើយទៅព្រឺមួយផ្លែមែនក៏បានយូរតែអតិកធម្មតានេះវាបតក់ញឹកបងប្អូនតែបតក់ញឹកខ្ញុំថាខ្ញុំមកម្ដងពីរម៉ោងដល់3ម៉ោងដល់ហ្នឹងបងប្អូនហើយមានធម្មផ្នែកលើមានបាញ់ទៀតបងប្អូនទៅហ្វាមស៊ីបាញ់នេះតបផ្នែកទៅជារៀបចំផ្នែកអីហ្នឹងក៏មានដែរហើយអ្នកពាក់កែវ contact lens ហ្នឹងក៏ទៅស៊ូគេចិននេះថាតែកទៅទៅឡើងក្រហមផ្នែកឡើងទៅកម្មផ្នែកឬក៏ហាយផ្នែកអញឈប់ពាក់ទៅឬក៏ទៅពិគ្រោះជាមួយអ្នកអែកអ្នកលោកអន្តាកាត់មែនតានោះណាគាត់គេជាពាក់វិចារណ៍ទៅខាងហ្នឹងទៅពិគ្រោះមកគេរបស់បងកុំចេះនេះពួកយើងពាក់យើងទៅពាក់ត្រឹមទៅយើងស្រួលអាចចម្លងមេរោគទៀតយើងចេះពាក់ដល់រឿងទឹករឿងខ្លួនឯងដូច្នេះខ្ញុំចង់ជម្រាបអំពីថាតើយើងថែទាំមិនផ្នែកយើងល្អនិយាយការថែទាំពួកយើងតែយើងនិយាយរោគមួយមួយមកហើយក៏ចាំមួយរោគខ្លះមួយក៏រោគខ្លះចឹងយើងទីញផ្នែកមួយមកបើកសតេស្តែបងប្អូនមើលគឺថាបងប្អូនគឺថាយើងផ្នែកយើងដូចអត់សូវស្រួលទៅសុខហើយក្តៅឬក៏អត់ស្រួលបងប្អូនភាគច្រើនគឺថាយើងយកទឹកក៏បានដែរទឹកយើងណាដាក់ជាមួយនឹងកសែងយើងណាតែជាអ៊ុនអ៊ុនទៅដាក់ដូចថាបកស្អំក៏បានដែរក៏បានណាបងប្អូនឬមួយទៀតបើយើងនៅស្រុកយើងវិញយើងអាចមានលទ្ធភាពទេទិញវ៉ែនតាមកយើងបងប្អូនណាខ្លះយើងចង់ធ្វើបន់នៅស្រុកយើងអ្នកស្រុកស្រែអានេះខ្ញុំជួយបន់តង់ត្រង់បានបន់ចាក់ស្រែមកបន់ចាក់ស្រែនេះគឺបងប្អូនមានតែមធ្យោបាយមួយគឺទិញវ៉ែនតាខ្មៅជាពិសេសវ៉ែនតាដែលបងប្អូនយើងធ្វើស្រែចម្ការក៏អត់ដឹងថាគុណវិបត្តិរបស់កម្មរស្មីពន្លឺថ្ងៃយ៉ាងម៉េចទេអរបងប្អូនអាចទៅទិញវ៉ែនតាយុចៃគាត់ល្អវ៉ែនតាគាត់ទៅទិញអាគួរសមល្អផងណាគេហៅ UV protection ណា 90% នេះណាអាពូលារ៉ូយណាល្អតាវាថាផ្នែកដែលយើងមិនថែទាំមិនត្រឹមតែបតក់ផ្នែកឲ្យស្ងួតទេអត់កុំឲ្យស្ងួតទេបន្តែយើងត្រូវការប្រុងប្រយ័ត្នផ្នែកកម្មសម័យដែលកម្មសម័យប្រតិទិនគឺធួនបងប្អូនហ៊ានមើលហើយមើលចំប្រតិទិនមកខំព្រៃបណ្ដោះម្ល៉េះបងប្អូនវាថាពេលទៅជួយស្រែចម្ការខ្ញុំនិយាយថាទៅស្រែចម្ការចុះបងប្អូនកុំភ្លេចថាពន្លឺថ្ងៃនិងកម្មរស្មីពន្លឺថ្ងៃជាមួយកម្ដៅថ្ងៃខុសគ្នាម្ល៉េះពេលអ៊ំអ៊ំក៏ព្យួរស្រែទីហោះព្យួរស្រែជួយអីមើលដីគាត់ឡើងសាច់ច្រើនឬក៏អីច្រើនជួយឲ្យចំណងពន្លឺពី
ដីហ្នឹងចូលផ្នែកគាត់អានឹងកាន់តែខ្លាំងវាខ្លាតណាឬក៏តិចគឺយើងស្ទូងយ៉ាងសម័យប៉ុលពតយើងស្ទូងយើងអង្គុយស្ទូងស្ទូងអូយើងកែខំប្រឹងស្ទូងប៉ុន្តែយើងមើលតិចតិចហ្នឹងតាមពលិមកតែប៉ះវាខ្លាតមកផ្នែកយើងអានឹងកាន់តែធូនដែរណាបងប្អូនណាអានឹងជាមួយហេតុខ្សាច់ដីខ្សាច់ដែរក៏ផ្លាតដែរអញ្ចឹងបងប្អូនបើឡានចូលអញ្ចឹងនៅស្រុកនេះគេចាត់ឲ្យយើងយកបន្តខ្វះពាក់គឺការពារពលិកម្មរស្មីនេះវាធ្វើឲ្យប៉ះពាល់ផ្លេចវាតែយើងប៉ះពាល់ទៅយើងត្រូវតែបកកែផ្នែកដាក់កែផ្នែកថ្មីខាត់ទៅណាបើកែផ្នែកផ្នែកយើងត្រូវការដោះស្អីពីដងទៅឬក៏ធ្វើឲ្យកែផ្នែកសឹកទៅគេត្រូវដោះកែផ្នែកហើយបើឡានបីបងប្អូនពាក់វ៉ែនតាជានិច្ចវ៉ែនតាខ្មៅបាទមិនបាច់ចាំអាម៉ាក់រៃបាននៃឆ្លៃទិញថាទៅតែទៅតាមស៊ីទៅកន្លែងដែរគេលក់យើងមើលណាដែលគុណភាពមានន័យថាឲ្យគេកម្មវិធីសម័យបានទុកបានខ្ពស់ទៅបានហ្នឹងបើមិនបាច់ទៅរាល់ហើយបានគាត់ឈ្មោះរៃបានហ្នឹងទៅយើងពាក់ឈ្មោះអបោះសិចពាក់ឈ្មោះគេឃើញថាយើងមានលុយណាដូចយើងយកកាបូបលូវីសទៅតំហ្នឹងអាលុយទៅតនេះនេះរកដូចតែគ្នាគាត់តែខាត់គេគេធូនគេតែប្រឆាំងគេចេញទៅប្រមាណកាបូបឯងគេថាគេចេញ5000នេះគេចេញ5000តអស់គឺអស់អត់ទៅយើងអ្នកគេមានលុយគេចង់ហឹងហើយគេចង់បង្ហាញណាអានោះជារឿងរបស់គេហ្នឹងណាបាទហើយបងប្អូនគេថាពាក់វ៉ែនតាខ្មៅជានិច្ចអត់ថាកុំរីវិសិនពេលនៅវល់ជិះទៅនឹងវាតែតែចែកវ៉ែនតាខ្មៅជូនបងប្អូនវ៉ែនតាកាលពីពលិថ្ងៃបងប្អូនតែផ្នែកយើងចាស់មានប្រើវ៉ែនតាចាស់ផ្នែកយើងយកប្រើយកដូចអង្គការកុំរីវិសិនជិះខ្ញុំគេថាតែតែព្យាបាលផ្នែកយើងចឹងហ្នឹងគេតែយមេរោគអីព្យាបាលនឹងជួយយើងទៅអបតត្រង់ព្យាបាលត្រង់កោយើងព្យាបាលកោអញ្ចឹងណាបងប្អូនព្រោះយើងពាក់អាទីងតោះជួយទីយើងទៅហែលទឹកដល់យើងជំនិតបំពេញដាក់ស្ទូងស្រូវតែបងប្អូនអ្នកទៅហែលទឹកនៅស្ទឹងនៅអីសុខស្រីយើងណាកុំភ្លេចថាជួយអីពន្លឺចាំងពីទឹកចូលផ្នែកយើងពន្លឺកម្មស្មីបងប្អូនក៏វាអាចប៉ះពាល់ដល់ផ្នែកយើងដែរព្រោះយើងគួរប្រុងប្រយ័ត្នដែរបងប្អូនណាហើយមួយទៀតផ្នែកយើងទៀតនេះមកនេះសកាពីណាបងប្អូនទៅហាលទឹកអាងទឹកថាអាងទឹកជួយដាក់ជាតិខ្លរ៉ាញ់មកយើងចែកក្រហមផ្នែកយើងប្រយ័ត្នដែរពេលយើងហាលទឹកហើយបើមិនចឹងទេទេកែវពាក់កែវតាពាក់ហាលទឹកក៏ជួយយើងដែរបើយើងចែកទៅចែកក្រហមចែកកាហាយចែករមាស់អីណាអានឹងក៏យើងទិញយើងអត់ទេយើងចាញ់ពេលយើងមកចាញ់យើងចាញ់ពីអាងទឹកហើយយើងគូទឹកសុវត្ថិបតកតាមបតកផ្នែកបងបតអរិយ៍ដូចលៀងចោលជាតិគីមីអាក្រូរ៉ាយនឹងចេញទៅវាអត់សូវអាយប្រហមអីបងប្អូនណាបាទនឹងសំខាន់មួយដែរហើយមួយទៀតគឺថាបងប្អូនដែលធ្វើការនៅខាងក្រៅថាជាងផ្ទះឬក៏ជាងស្អីស្អីនឹងឬក៏ជាងជើងជាងអីដែរហើយយើងប្រយ័ត្នត្រូវថែទាំបងប្អូនណាមិនថាចាក់បែនតាទៅកំខាត់ខ្លាចថាលោលោពីដើមសង្គមយើងហ្វាយចែកថាលោលោនោះមកចាស់ចាស់ក៏ដែរមានបែនតាពាក់អញ្ចឹងខ្ញុំនិយាយលេងបងប្អូនកុំជឿខ្ញុំខ្ញុំមិនដឹងដែរបតកម្មអមិលទៅពីពេញក៏មកអាចដែរបងប្អូនណាលេខជនអីខ្លះដោយសារតែអវ័យមួយទៅធ្វើភ្នែកគាត់ចេះក្រហមចេះលំមោះចេះកម្មគាត់ដឹងមូលហេតុតាមពុជុំចេះគាត់ជុំវិញចេះគាត់ក៏អាចដែរនេះថាឥឡូវមានបងប្អូនក៏សួរយើងដែរឥឡូវបងស្រីគាត់ចេះតែបញ្ហាគេថាហៀសបោទៅជាមួយអាឡឺជីរងតែគាត់ដឹងថាគាត់រោស៊ីខារថារោស៊ីខារថាថាលុចើលោកជឿហើយមិនសិនអាចជឿអីនៅនឹងផងណាបាទតលីរបស់ប្រមោតការអើបងជឿមិនធ្វើឲ្យផ្នែកគាត់លំមផងសួរផងធ្វើគាត់កម្មជឿអីធ្វើឲ្យគាត់ហៀសមោទាំងចមោះរងហ្នឹងដែលសាប់អាឡឺជីទៅពីកតិចឈឺកតិចអីនឹងតែម្ដង
ឥឡូវជារឿងមួយបើថាយើងចង់គិតទេមានតែយើងទៅដូររបរឯងដូចខ្ញុំជម្រាបការពីបងបងប្អូនផ្នែកយើងចេះតែអរកម្មលោកនេះនេះថាទ្រាំបាននេះគេធ្វើរបរអីមួយតែឲ្យលោកជីសម្រាប់ដាក់ឲ្យតាមរបស់តាណាតែមិនជុំខ្លួនអីចេះតែធ្វើតែរបបហើយចូលផ្នែកយើងចេះអញ្ចឹងទេយើងត្រូវដូររបរអាហ្នឹងគឺត្រូវតែរបស់គេមួយព្រោះអាផ្នែកទៅឈឺចន្តកម្មវាឈឺផ្នែកឬក៏មកឯងសាតែមុខរបរយើងដូចខ្ញុំនិយាយពីអានសេះសេះច្រើនទៀតរបស់ខ្ញុំនិយាយតែសរុបមកតែស្អីក៏ដោយខ្ញុំនិយាយផ្ដាំម្ដងទៀតផ្នែកយើងកុំចេះណាដេញតិចដៃយកដៃកុំយកទីឈឺស្អាតទេហើយកុំងាយចេះតែនិយាយខាងពេលវាដាច់ទៅសៃផ្នែកផ្នែកយើងទៅសៃទូបងប្អូននៅផ្នែកយើងល្អបងប្អូនមើលទេតែសាច់ឈាមទូទូលាវៀមតែបងប្អូនបានប្រយ័ត្នទេគឺថាបញ្ហាបញ្ហាមិនគឺបែកឈាមមកបែកឈាមបងភ័យអញ្ចឹងភ័យរត់មកហ្វាមស៊ីបងប្អូនមើលអានេះគាត់ទៅផ្នែកនេះក៏ប៉ុណ្្នឹងខ្ញុំឲ្យមើលគឺតែសាច់ឈាមចង់បងប្អូនមើលតែសាច់ឈាមឯងបងប្អូនណាតែសាច់ឈាមក្នុងកែវផ្នែកឯងបងប្អូនមើលគេឃើញទេខ្ញុំដាក់ខាងនេះឲ្យខាងនេះមើលមើលទូទូឈាមនេះលាវៀមវិញចិត្តយីតែនីតិចដាច់តែដាច់តែឡើងឈាមឡើងឡើងនេះគួរខ្លាចមកឃើញផ្លេកដូចព្រៃដីសាអញ្ចឹងខ្លាចមកចិត្តយីលីបងប្អូនបាទនេះដែលបងប្អូនត្រូវប្រយ័ត្នកុំឲ្យសូវញីពេកប្រយ័ត្នមកថា hay fever អីទៅប្រយ័ត្ននេះដែរបាទម្ល៉េះយើងនិយាយបកដែរទៅ pharmacy ទៅទិញធម្មតាទៅត្រូវយើងប្រៃយកមកណាបាទហើយនិយាយដល់ក្មេងទៀតអសានេះតែសាប់តែសោតែសាប់ពេកកុំសូវប្រាអស់នេះពេកគិតថារបស់នេះព្រោះថ្នាក់ជាងអីទាំងអស់ខាងញៀនខ្ញុំនិយាយនីតិសុខភាពជូនចាស់ចាស់ស្រាប់ពេលនេះចាស់យើងដើមចង់ទៅគេយ៉ាងណាពីចំណាយសន្តិភាពជួននេះវិញទេជួននេះគេភេទធ្វើឲ្យខ្ញុំដែរខ្ញុំគាត់លេងសន្តិភាពខ្លួនឯងពីចាស់ខ្ញុំនិយាយតែខ្លីនិយាយពីការតា formality គេហៅថាច្បាប់វាទៅនិយាយចេះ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 ណាហើយបន្តមកខ្ញុំនិយាយពីរឿងសុខភាពចូលណាខ្ញុំនិយាយពីរឿងសុខភាពឡើយដល់ម្ល៉េះក្នុងករណីផ្លេកនេះគឺថាបើយើងទៅក្បែងកំសើចាស់ក៏ដោយក៏កំសើប្រើវាពីអល្អនេះប្រើវាមានពេលវេលាតែ20នាទីសម្រាប់នេះតោះណាហើយក៏ពេលទៅនេះគេក៏មើលតតទៀតក៏មានលេងខ្លះលេងយ៉ែពីព្រលឹមតព្រលឹមពីយប់តព្រលឹមអានេះខ្ញុំនឹងនិយាយរឿងថ្ងៃណាមួយវាមានគុណវិបត្តិខ្ញុំដាក់ Facebook ជូនបងប្អូនណាបងប្អូនមិនទូរទស្សន៍ Channel 7ណាគេនិយាយខ្ញុំចៃដនតលីងតែយីអូតលីងអ៊ីតលីងណាក៏យកសាសតលីងក៏ថតថតតែក៏ចាំគាត់ខំសើចក្នុងអា website គេនឹងឃើញបានខ្ញុំដាក់ឲ្យបងប្អូនមើលឃើញថានឹងតែគុណវិបត្តិរបស់ mobile phone និង game និងអីទាំងអស់វាយ៉ាងមិនធ្ងន់ណាបងប្អូនធ្ងន់ណាបាទបងប្អូនជឿខ្ញុំធ្ងន់មែនតើហើយមួយទៀតគេថា Hello Zina one day I'm going to talk in English I'm going to speak in two.So that we can split in two. Cambodian maybe Wednesday. English maybe every Sunday night. If I can, or Saturday, Sunday night, whenever I'm not have attending any function. So, John, I'm going to be in this equation, so that that point came, got to kind of bang. Keep that motion, so I'm going to go long, long. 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 I'm going to go long, long.តើនៅ farm sim មកគេប្រាប់មូលហេតុអីយើងត្រូវតែដឹងតើស្គួតយើងតើព្យាបាលស្គួតអានេះខ្ញុំជួយបន្តផ្នែកទិញបានយើងនិយាយដដែលតែបងខ្ញុំចាំយើងមិនអាចទិញផ្នែកបានទេហើយកុំមួយទៀតអានេះខ្ញុំនិយាយមួយទៀតយើងអាសាតែ
ធ្វើឲ្យសក់យើងស្ងួតណាបងប្អូនសក់យើងមិនស្អាតអីបើក្តៅវាស្ងួតលឿនណាយើងចង់ឲ្យស្ងួតនោះយកអា hair dryer នោះធ្វើកប់ឲ្យវាចំផ្នែកតែផ្នែកទៅផ្នែកជាតិខ្យល់ក្តៅវាប៉ះផ្នែកវាធ្វើឲ្យផ្នែកក្រហមហ្នឹងវាធ្វើឲ្យយើងផ្នែកអត់ស្រួលកាមស្ងួតលឿនណាហ្នឹងអា hair dryer នោះក៏បញ្ហាដែរបងប្អូនណាហើយអាទាំងខោយើងសក់យើងដល់ទាំងខោវាចេះបក់បក់មកយើងក៏ឲ្យស្រួលដែរព្រោះយកជាតិសើមចេញដែរអញបានថាដែរណាបើហើយនៅគួយចិត្ត heater អីគេចឹងណាបើថានៅចិត្ត heater ពេកបន្តផ្នែកឲ្យញឹកញាប់ទៅកុំឲ្យវាស្ទាក់ស្ួតព្រៃខ្លាំងណាបងប្អូនបាទអញសំខាន់ណាលើយើងពយកពីការហាត់ប្រាណផ្សេងតិចទៅចុះបងប្អូនចាប់ពី20 20 20 20 20 20អានេះថា exercise your eyes ហ្នឹងបងប្អូនម្ល៉េះយើង20មានន័យថា20មានថាយើងមើលសៀវភៅមើលអីឬក៏មើលបងប្អូន20នាទីបាន20 minutes sorryសិនសម្រាប់20នាទីតែខ្ញុំអត់ប្រើពាក្យ20នាទីខ្ញុំថាសម្រាប់2នាទីមក20នាទីវាឆាប់ទេយើងសម្រាប់មកអត់មើលអីសម្រាប់ទេយើងមើលហើយយើងសម្រាប់អត់ទេរីគេហៅពី only how relax វិញបានយើងឆ្ងាយមើលចម្ងាយយ៉ាងតិច20ម៉ែត្រជាងយ៉ាងតិច20ម៉ែត្រណាបងប្អូន complete ហ្នឹងមិនមើល10ម៉ែត្រទេណាចាំខ្ញុំសិនពេលដែលពេលយើងមើល20អានសភើអានលោកបាទមើលបងប្អូនហ្វូននេះ20នាទីហើយយើងសម្រាប់20វិនាទីណាបងខ្ញុំថាសម្រាប់2នាទីទៅចុះខ្ញុំណា2នាទីបើផ្លែទេ2នាទីឯងកុំហើយបាទបន្តមកយើងមើលចម្ងាយវាឲ្យលើស20ម៉ែត្រឡើងលើ20ម៉ែត្រឡើងលើបងប្អូន complete ណាហើយយើងមើលឆែនោះគឺផ្នែកយើងវាហាប់ប្រាយើងចេះនិយាយថាផ្នែកនេះហាប់ប្រាពុំមានសាច់ដុំពីទីយើង zoom នឹងកាមេរ៉ាដែរបាទអាផ្នែកនេះដូចកាមេរ៉ាអញ្ចឹងបងប្អូនដូចយើងថតរូបបែបហ្នឹងបើប្រសិនជាយើងសម្រាប់នេះក៏វានេះដែរវាផ្នែកនេះក៏ប្រើបានយូរអាកាមេរ៉ានេះបានយូរជាពិសេសយើងមើលឆ្ងាយដើម្បីឲ្យផ្នែកហ្នឹងវា relax គេថាយើងមើលចិត្តកាយវិទាញ៉ដើម្បីចិត្តដូច zoom ណាហើយមានសាច់ដុំមួយពីរសងខាងទីចុះទីឡើងមកយើងមកឲ្យផ្នែកយើង relax មើលឆ្ងាយតើមើលចិត្តមើលឆ្ងាយមើលចិត្តទៅផ្នែកយើងល្អមកល្អហើយយើងមិនតែបន្តមកនេះចឹងខ្មែរខ្មែរសក់នេះឥឡូវយូរទៅមិនតែខ្លះទៅញុំបើសិនវាអត់មើលឆ្ងាយមើលទៅចិត្តណាណៃតែនេះហើយតឡើងឡានទៅទៀតហើយទៅដល់រេស្តូរ៉ង់មួយប្រៃទៀតហើយកាលនេះមើលទៅចិត្តទៅអត់មើលឆ្ងាយសោះផ្នែកយើងត្រូវមើលឆ្ងាយមើលចិត្តមើលឆ្ងាយមើលចិត្តដើម្បីហាត់ប្រាណនេះហើយបានផ្នែកនេះល្អហើយទៅសម្រាប់ដែរហើយបន្តផ្នែកឲ្យញឹកញាប់មកយើងប្រើជាមួយអា mobile phone នេះអា blue light នេះណាអានោះដែរបាទហើយយើងត្រូវការមើលមីក្រូពន្លឺយ៉ាងនេះដែរបងទៀតណាត្រូវពន្លឺគ្រប់គ្រាន់ដែរតែយើងខំប្រឹងប្រឹងដើម្បីឲ្យចូលពន្លឺកាយផ្នែកយើងឯណោះយើងបរិញ្ញាបត្រផ្នែកបងប្អូនយល់តែនិយាយជាវិញឆាផ្នែកនេះសំខាន់ណាស់បងប្អូនតាំងពីកាយមករហូតដល់ធំតាំងពីយើងកាយមកយើងឃើញម្ដាយយើងតែក្បាលចុះក្រោមជើងឡើងលើណាហើយចាំណាយយើងប្រយមនឹងឯងឬអីបានចឹងតើបងប្អូនរៀន physics បានយល់ណាបងប្អូនតើយូរទៅយើងឃើញម្ដាយយើងក្បាលឡើងលើទៅវិញណាអពុកយើងបាទឥឡូវយើងមើលអីទៅមានកម្លាំងគ្រប់គ្រាន់កុំអោយទៅអូឡើងនេះក៏ខំមើលផំតាំងអាហ្នឹងក៏អត់ល្អដែរព្រៃបងប្អូនណាឥឡូវយើងត្រូវការពន្លឺគ្រប់គ្រាន់ដើម្បីឲ្យយើងមើលរូបឃើញតើប្ររូបឃើញបងប្អូនមើលបិទភ្លើងហ្មងខ្ញុំបិទទៅបងប្អូនមើលខ្ញុំអត់ឃើញទេពូពន្លឺហ្នឹងឯងតែធ្វើឲ្យយើងឃើញមកទីរូបហ្នឹងណារូបភាពហ្នឹងណាបងប្អូននិយាយពីតាមវិទ្យាសាស្ត្រខ្ញុំនឹងដាក់ធ្វើម៉េចឲ្យសួរយើងតែប៉ុណ្ណាតើអត់ពន្លឺមើលអត់ឃើញដែរពលិទ្ធក៏មាននាំចូលក្នុងកែវភ្នែកយើងមកកែវភ្នែកយើងមានកន្លែងផ្ដិតរូបថតភ្នាទៅគូក្បាលថាអេហ្នឹងណាមុខនេះក៏ជាមុខលឹមសួរអានឹងចឹងថា
មកហើយអត់តែសៃវាឈាមនៅខាងក្រៅសៃវាហ្នឹងសំខាន់ណាស់បងប្អូនខូចតែនេះស្ចប់ដែរណាតែមិនដែលលោកអែមនេះភាគច្រើនតែសៃឈាមអាកន្លែងផ្ដិតមិនរូបថតណាពិសេសរត់ជាតិសាធិស្គាល់ពុះពេកណាតែគេខូចផ្នែកទៅខ្វាក់ផ្នែកទៅដោយសារអញ្ចឹងដូចកលៀនមិនបាត់ទេមកកលៀនដូចជាសៃឈាមរកតោយើងកាត់កលៀនយកដឹងណាបើយើងកាយយឹតមើលឃើញតែសៃឈាមទូច្រើនណាក្លូមេរ៉ូអានេះគំនិតពីអរពេលប្រមាណតែដូចជាសៃឈាមទូទូយើងសម្រាប់ត្រង់ជាតិពុលចេញពីខ្លួនរបស់យើងណាមកបន្តសរសៃឈាមច្រើនណាចេះមិនតែស្ទះខូចខូចតែលិចទៅលិចទៅលិចនេះការលិចជាតិប្រូតេអ៊ីនចេញទៅទីពីពីពីកលៀនយើងហ្នឹងយូរទៅហាក់កលៀនខូចគីនីហ្វែលមកមកហើយអ្នកជក់ប្រៃសំទោសទៀតអ្នកជក់ប្រៃនិយាយប្រឹងអ្នកជក់ប្រៃបន្តិចចុះមិនក៏យើងគិតជាជក់ចិត្តយើងក៏ហាយភ្នែកមកណាជួនអ្នកជក់ប្រៃគេសងគេមិនស្អាតអីតែយើងមិនដែលបានប្រាប់បណ្ដាប្រៃពុនអ្នកជក់ប្រៃទៅជក់ប្រៃឲ្យតែមិនឈប់ជក់ប្រៃខ្ញុំលេងមួយថ្ងៃឡើងខ្ញុំដើរចេញនិយាយលេងអរិមែនតែបញ្យល់ប្តីជាការល្អឬមិនល្អនិយាយលេងបងប្អូនណាប្រការពិតខ្ញុំនិយាយលេងការពិតជក់ប្រៃបើយើងលេងជក់ចំណេញលុយចំណេញសុខភាពចំណេញអីទៅបងហើយមិនប៉ះពាល់ដល់ប្តីប្រពន្ធកូនចៅយើងអ្នកដែលមិនជក់ណាធួនជាងអ្នកជក់ទៅទៀតនិយាយត្រង់មិនក៏ធួនជាងបើយើងជក់ប្រៃយើងហិតផ្សែងប្រៃអត់មានអីត្រង់គេជក់គេមានស្នោក៏ទីស្នោជួយត្រង់បន្តបានទីទូទេបងប្អូនមកជក់ច្រើនហើយយើងអត់មានស្នោមួយគេទេបងយើងជក់ដែរជក់កាជក់អត់ដឹងខ្លួនណាអាហ្នឹងភ្នែកយើងអញ្ចឹងដែរតើត្រូវផ្សែងប្រៃយូរក៏អត់ល្អដែរបងប្អូនប្រាប់ប្តីអើយជក់ជក់ដែរភ្នែកត្រង់បានពួកខ្ញុំនៅហ្វាមស៊ីអ្នកណាជក់នឹងខែខ្ចប់បោះចូលមកវ៉ាវខ្ញុំក៏ត្រង់បានជក់ឆ្លឹមប្រៃណាបងប្អូនណាទីពីរអ្នកជក់អ្នកប្រសាមកសាស្រាបងប្អូនអត់ក៏ល្អដែរតោងតើចង់ថែរសាផ្សេងល្អឈប់ជក់បរិយអ្នកដែលមិនជក់ទេតែបញ្ហាទៀតផ្សេងបរិយប៉ះភ្នែកយើងណាអ្នកសូរ៉ាមេរ៉ៃយើងទៀតឲ្យឈប់ទៅបើយើងជក់បរិយអើបើយើងញ៉ាំសាគឺថ្ងៃក្រោយក៏ល្អដល់ភ្នែកយើងដែរខ្ញុំសូមតែខ្លីៗចឹងណាអាចនិយាយចង់ជក់អត្ថាធិប្បាយអរបងប្អូនណាណាហើយមួយទៀតគឺថាយើងប្រយ័ត្នទៀតស្អីក៏បានប្រើអីក៏បានប្រើនេះថាកូស្មេតិកយូអូនេះដូចជាបងអង្គចូលកែភ្នែកយើងដែរជាពិសេសជាទីមីអនឹងណាយើងអូតបភ្នែកឲ្យឡើងខ្មៅអូគេមកយើងប្រយ័ត្នដែរដាក់ទៅជាធ្វើភ្នែកកាហាយខលនេះកុំដាក់នេះខ្ញុំជឿចិត្តធម្មជាតិជាងនិយាយប្រាប់តង់កុំឲ្យខ្ញុំតែនិយាយជាងគេជេរដាក់គេគេ make up ឡើងភ្នែកឡើងខ្មៅ Q ឡើងខ្មៅអីខ្លាំង Q ឡើងស្មើតែប្តីដល់ហ្នឹងណាវាយម្ដាយនិយាយអានេះមិនបាច់ដាក់នៅច្រើនពេកប៉ុន្តែបើថាប៉ះពាល់ឈប់ប្រើតែបើមិនអីក៏តែចុះហើយខ្ញុំឲ្យជួយយោបល់បងប្អូនទេណាព្រោះវាជាផ្នែកពិបាកទិញមានមិនបាក់ទិញមិនបានវិញជាច្រឡំផ្នែកយើងទិញបានមកគ្មានណាលក់ផ្នែកឲ្យយើងបានអាហ្នឹងតែបញ្ហាមានតែប្រាក់ខែផ្នែកអត់កាយណាណាហើយរបស់ណាដែលវាចាក់មិនដឹកចៃឬអសតការអីក៏អ្នកពេកផ្នែកចៃសំប្រាកុំទិញទៅតាមអនឡាញទៀតខ្ញុំនិយាយតែដែរតោះណាបងប្អូនអនឡាញប្រយ័ត្នផ្នែកទីអត់បានទេតើវាដាក់ទៅខូចផ្នែកគឺបងប្អូនឯងអស់ណាមិនសុខសុខដៃអត់ស្លាញ់រត់ចោលយើងទៀតគាត់អត់ចង់កាន់ដៃយើងទេគាត់មិនចង់ sorry dealing មិនសាច់ដឹកដៃយើងទៅផ្សារទៅផ្សារអីទេដាំស្លយើងទេទៅប្រពន្ធថ្មីហ្នឹងបីគេដាំស្លយើងអញ្ចឹងអានេះគេបាច់ប្រយ័ត្នដែរ
បរោះក៏ដូចគ្នាដែរប្រយ័ត្នខ្ញុំថាបងប្អូនគឺថាបរោះបងដែលប្រើប្រាក់តងផ្នែកអីណាប្រយ័ត្នហើយខ្ញុំឃើញខ្លះកុំកុំមកអនឡាញកុំមកអនឡាញនៅទីពីសក់ខ្មែរថាបោះកូរ៉េបោះអីបងបងក៏គិតថាផ្នែកយើងមិនធម្មតានេះរបស់ទៅបានរកណាវាអត់វាអត់បានរកបានហើយយើងកុំចេះជឿគេជឿអីអូដាក់នេះល្អចេះចោះនោះចង់បើកបាច់អីណាបរិយប្រស័យប្រស័យយើងបានធំឯកងអានេះវាចាំលើពេលជាផ្នែកយើងគេគេបន្តឲ្យបាច់ផ្នែកប្រស័យយើងឃើញខំកែផ្នែកមិនគេភាបានយើងយើងកុំចេះតែចង់ទៅតាមគេធ្វើឲ្យខ្លួនផ្នែកយើងធំមិនប្រាំងឯណាគាត់កាត់ផ្នែកកាត់អីណានៃជាចុះជាឡើងបញ្ហាទៀតកាន់បញ្ហាទៀតខ្ញុំឃើញខំតែជឿមកអស់មកឡើងស្ពល់ឡើងងប់និយាយទៀតតាប៉ុគេណាខ្លះគេលេងធ្វើវះកាត់នៅតាមផ្ទះតាមអីណានេះគេមកអស់មកងប់ឃើញផុតភ្នែកអស់លីងហើយចុងនិយាយត្រង់មិនចាប់បានអាប់ទេបើកាត់ល្អទៅមិនអីថាអាចទេខាងអ្នកខាងវះកាត់ cosmetic surgeon មកខ្ញុំមិនថាតលីងអ្នកធម្មតាមិនទៅទៅណៃមកអស់ផងរំលងខ្លាចមកមកតាមសាស្ត្រតាមអីអានេះនៅបញ្ហាតាមសាស្ត្រនេះតាមសិកអត់បានតាមទឹកក្នុងគ្រឹះក្រមួនរៀបនេះផ្នែកមកបងតែតាមព្រៃខ្លាចបើគេប្រាប់ថាយើងបោះចោល20មិនថាយើងបោះចោលទៅរបស់ព្រៃមានគុណភាពច្រើនគេតាមទឹកផ្នែកខ្លាចមកទុកបាន3ខែខ្លាចបាន6ខែប៉ុន្តែបោះពុំមិនទៅខំរោឆ្នាំណាដែលបានអូឆ្នាំពីប្រដាក់ព្រៃដែលបានទុកយូរឯងទុកយូរណាស់បើយើងបើប្រើតាមត្រឹមត្រូវមកពុទ្ធមកតាពីបែបទឹកអស់មករកតាពីទឹកអស់មកអញ្ចឹងចាំយ៉ាងឆាយវិញបានបានកាយសំខាន់ប្រមាណហើយក៏បន្តមួយថ្ងៃមកបន្តពីចំណក់ទេថ្ងៃណាទៅគេបន្តបោះអានឹងក៏បន្តល្អជិះវាខាតតលុយបន្តបន្តឲ្យច្រើនហើយញឹកញាប់ទៀតបើថាជឿនេះចាំវិញក៏អត់ដឹងទេជឿណាស់ខ្ញុំសុំមកក៏សុំទោសមួយថ្ងៃ3ដងអីចឹងទៅយើងបន្ត6 7ដងក៏អត់អីដែរតាមផ្នែកនោះតាមផ្នែកធម្មតានេះបងប្អូនលើកលែងតាមផ្សះនោះអាចជារឿងផ្សេងបងប្អូនអបតិថា23ថ្ងៃបោះចោលបោះចោលទៅយើងត្រូវដាក់តាមផ្នែកក៏ដាក់កន្លែងណាដែលត្រជាក់មិនដាក់ទុតិកោអីណាបន្តែក៏មិនដាក់ចំថ្ងៃច្រើនដែរអីណាទុតិកោដាក់ក្បាលព្រោះយើងចេញមកយើងជ្រោយគេហៅទឹកផ្នែកនោះក៏មិនត្រជាក់ពេកបងប្អូនវាតែយើងឈឺផ្នែកដែលត្រជាក់ពេកមិនមែនឈឺឲ្យឈឺណាពេលនេះតើទៅឲ្យផ្នែកអស់ស្រួលណាវាមិនខកខ្ញុំនិយាយដាក់ខ្មែរដាក់ទៅសិនតាមពិតដល់ទៅវាត្រជាក់ពេកវាអត់យើងស្រួលផ្នែកតែប៉ុណ្ណឹងឯងវាអត់គ្រោះថ្នាក់អីឡើយយើងដាក់កន្លែងដែលត្រជាក់ទៅបើយើងចង់ដាក់ហូបទឹកត្រជាក់ទៅយើងចេញមកយើងលុញវាឲ្យក្តៅបន្តិចណាសម្រាប់បន្តទៅវាអត់ស្រួលធ្វើឲ្យផ្នែកយើងមានអង្គខំទៅដាក់ខ្លាញ់ដាក់ថាម៉េចតែយើងស្រួលណាបងប្អូនណាម្ល៉េះចាំផ្នែកនឹងគឺថាគេនឹងប្រាប់យើងបើថាយើងចង់មើលថាដាក់បើយើងបានខែចែកដល់យើងគិតព្រើទេតែប្រមាណខែប៉ុន្តែខ្ញុំប្រើផ្នែកកណ្ដឹងតាមផ្នែកកណ្ដឹងយើងបើអីព្រៀងបងប្អូនណាបន្តឲ្យជួយស្គាល់ស្អាតបិទព្រៀងអានេះពីច្រើនអត់បញ្ហាមកខ្លាចតែយើងដាក់ទុកចោលនេះគេថាដីហុយចូលអីណាបើជួននេះយើងទុកបាននេះវាដាក់ថាមួយខែជួននេះយើងលើសមួយខែក៏អីដែរប៉ុន្តែខ្ញុំអត់មានច្បាប់និយាយចឹងខ្លាចបងប្អូនធ្វើអត់ត្រឹមត្រូវប្រឹងខ្ញុំនោះហើយតាមពិតបើដូចខ្ញុំអញ្ចឹងនឹងរបៀបរបស់ថាបើយើងប្រើហើយជួយព្រៀមបិទចិត្តព្រៀមយើងចង់ប្រើខាងនោះ2ខែក៏អត់អីដែរព្រោះមេរោគចូលមិនតន់ទេវាបិទព្រៀមអរ៉ៃតែយើងដាក់ប្រទេសបន្តតាមផ្លូវគេអើតាមលិទុកលើអីចំណៃទលីដីមេរោគចូលទៅវានេះអាឆ្នាំជាឆ្នាំនោះតាមមេរោគកកើតច្រើនពេកអានោះវាធ្វើបាបផ្នែកយើង
អានេះគេព្រួយបារម្ភអញ្ចឹងបានតែគិតថាគិតពាក្យតាមនឹងអាម៉ាក់ថាផ្នែកគិញបានថោកតែប្រហែលរៀល6-7រៀលតែផ្នែកគិញបាននិយាយអញ្ចឹងត្រូវបោះចោលបោះចោលបងប្អូនណាបាទ screen time នេះប្រតិទិនខ្ញុំគេនិយាយលេងមួយចាស់ចាស់ណាខ្ញុំនិយាយចាស់ចាស់ថ្មីពេញខ្ញុំទៅខាងណាខ្ញុំនិយាយលេងទៀតណោះនេះអូនខាងនេះខាងទៅកស៊ូខាងនេះនៅផាកគំទីសិនតាខ្ញុំនិយាយតបកណ្ដាលកណ្ដាលយើងចាស់ហើយកុំគិតបើយើងចង់រកបានយូរយើងត្រូវចាប់ផ្ដើមគិតថាយើងកាន់នៅក្មេងវិញកាន់នៅក្មុំកឡោបងប្អូនណានឹងខ្ញុំនិយាយបងប្អូនមកទិញមែនតាចាកំមើលបន្តឬកណ្ដាលបន្តអានេះមិនមែនពាក់ទៅមើលទៅដាច់ទេណាតាមពិតបន្តអានេះមើលសម្រាប់អសរយើងជាងចាស់ទៅវាមើលអត់ច្បាស់ព្រោះវានេះប្រែជាចាស់ណាអានេះបន្តអានេះសម្រាប់មើលសម្បត្តិស្នេហាកាលយើងនៅក្មេងនេះខ្ញុំនិយាយលេងសើចឲ្យយល់ណាបងប្អូនឡើយហើយបងប្អូន complete ហើយនិយាយដល់20ចាំពីយកបាន22 20ទៅវិញក៏បាន20នាទីមើលបានសម្រាប់ហើយបានសម្រាប់2នាទីបានមើល20ម៉ែត្រឡើងទៅលើឆ្ងាយមើលទៅមើល2 3 5នាទី10នាទីក៏បានណាយើងពីបងប្អូនដើរផ្លែហាត់ប្រាណដើរទៅមិនចាំចាប់ដើរមួយតែផ្លឹងប្រាច់ចំពោះដួលណាមើលឆ្ងាយខ្លះមើលសັດជាងរមខ្លះមើលសັດនេះវាបលែងលេងមួយគ្នាខ្លះអញ្ចឹងណាអានេះធ្វើផ្នែកយើងល្អវិញឆ្ងាយចិត្តឆ្ងាយចិត្តណាបងប្អូនណាមិនអត់ខ្លាំងត្រីបើយើងនិយាយចំណីអាហាររបស់ផ្នែកយើងគឺដូចឆ្ងាយត្រីល្អដែលខ្ញុំនិយាយអូមេហ្គា3បងប្អូនណាតែទៅតាមស៊ីមានលក់គឺសម្រាប់ខាងជំនួយផ្នែកគឺអូមេហ្គា3នឹងគេធ្វើប៉ុន្តែគេជាតិវាគេដាក់គេចម្រាញ់យក EPA DHA ច្រើនមែនតើដូចខ្ញុំជម្រាបបងប្អូនបានថ្ងៃមុននឹងពីខ្លាំងត្រីណាបាទអានឹងគឺជួយផ្នែកមែនខាងត្រីការសិក្សារបស់ខ្ញុំរៀបចេញជាអសតការីនេះគឺខ្ញុំបានធ្វើអាចហៅខ្មែរមិនថាមិនគេថាដូចការស្រាវជ្រាវអំពីខាងត្រីនោះហើយទីពីអផ្លៃឆេឃីវីបងប្អូនឃីវីណាអាឃីវីមានជាលុយសិនលុយជីណាលុយទីណាលុយទីនោះគេថាជួយផ្នែកយើងមិនយ៉ាងអានឹងអាចច្រើនទៅហើយបើថាមានពេលតនីទេ Google ទៅGoogle ក៏ល្អថាតើបន្លែផ្លែឈើណាដែលសម្បូរជាតិលុយទីន LUTEIN ណាលុយទីនបន្លែផ្លែឈើណាដែលសម្បូរនឹងញ៉ាំអានោះច្រើនតែជួយផ្នែកប្រភេទយើងមិនសូវល្អណាអញ្ចឹងខ្លាញ់ត្រីទី1នៅខាងស៊ីមានលក់ខ្លាញ់ត្រីហ្មងបងប្អូនសម្រាប់ផ្នែកតែម្ដងហើយគេដាក់វីតាមីនខ្លះថែមទៀតវីតាមីន A វីតាមីន A ទៀតណាហើយបន្លែផ្លែឈើក៏មានទៀតនៅខាងក្រុមហ៊ុនឈ្មោះwealthy health មានធ្វើផ្លែឈើ3មុខនៅក្នុងនោះមកគេយកចម្រាញ់ចិត្តណាដែលជួយផ្នែកហ្នឹងផ្លែឈើមកមកហើយមានក្រុមហ៊ុនច្រើនទៀតដែរខ្ញុំនិយាយគណៈជីវិតដឹងតែជាតិទៅមកអ្វីដែលជួយផ្នែកហ្នឹងទី3គឺវ៉ែនតាពាក់ complete អាវ៉ែនតាខ្មៅពាក់ខ្ញុំចេះផ្លេចតែបាត់ឡានទីខ្ញុំពាក់មើលចង់នេះវាជាមើលមិនអីខែណាខ្លាំងខ្លាំងហើយណាមិនសូវក្រៅខ្លាំងខ្ញុំក៏ចង់ពាក់ដែរប៉ុន្តែ complete តែ make so ទុំកំកំស្មីនៅដដែលទេបងប្អូនណាតែកំដៅខុសគ្នាជាជាក់ស្ដែងប៉ុន្តែកំស្មីដដែលចាំបងប្អូនលលីស្បែករីអីទៅលេងសមុទ្រអីអាតមិកសន្ទុំមិនដៀបសំស្គ្រីនហ្នឹងដល់ហើយលលីដូចកូនកដោអញ្ចឹងណាស្បែកយើងហ្នឹងអាចទៅតែពាក់វ៉ែនតាជានិចដែរបងប្អូនណាជាពិសេសយើងបើកឡានរយៈទៅធ្វើការព្រលឹមឡើងយើងមកពីខាងនេះតែខាងកើតទល់នឹងពលិថ្ងៃ
តែទាំងក៏នៅតែប៉ះពលថ្ងៃទៀតកម្មរស្មីថ្ងៃអានេះសំខាន់ដល់បងប្អូនណាលក្ខៈវេនតាខ្មៅទៅបងប្អូនពេញអាណាល្អទីដែរហើយមួយទៀតចិត្តសំណាននៅក្នុងផ្ទះរបស់យើងក៏ល្អដែរបងប្អូនណាសុខយើងយ៉ាងណាវាមានចិត្តសំណានសំណាងដែរក្រៅស្អស់ណាបងប្អូនវាមានចិត្តសំណានច្រើននៅក្នុងអាកាសធាតុជំនីទីណាតែប្រទេសតិចដូចអូស្ត្រាលីដូចខតឆាត់វីតូរីយ៉ាឡំពូតិចហ្នឹងខ្វះចិត្តសំណានណាមកខ្លះគេទិញតែម៉ាស៊ីនដាក់ឲ្យចំហុយណាតាមពិតគេហ្វីមីhumidifier អានេះគឺគឺវាចេញផ្សែងហុយតិចតិចណាឲ្យយើងកុំអាសាក្អកអាសាកាក្រុមប្រសាយព្រោះកុំកត់ទុកមានជាតិសារច្រើនទៅអាសាឈុតវាសារហូរតែផ្នែកយើងក៏ដូចគ្នាតែយើងមានជាតិសំណើមនៅកត់ទុកយើងច្រើនក៏យើងមិនសូវបញ្ហាដល់ផ្នែកដែរអានេះក៏ល្អដែរណាបងប្អូនមិនថ្លៃអានេះក៏នៅភាសាហ្វាសៀយើងចង់នៅក្នុងឲ្យឆ្ងាញ់មិនឆ្ងាញ់នេះខ្លួនឲ្យវាធូរច្រមុះណាក្អូបអូបវាអាចប្រេងម្យ៉ាងពីអាស្លឹកយូកាលីបទឹសនៅស្រុកនេះណាយើងហៅប្រេងពេញក្វាញណាក៏ក៏ជាឆ្ងាញ់ម្យ៉ាងក្លិនម្យ៉ាងបាទទៅធូរច្រមុះភ្លាមហ្នឹងឯងកាលនេះក៏ម្យ៉ាងដែរបាទតែកុំភ្លេចទៅឆែកផ្នែកខ្ញុំសុខយើងនឹងប្រមាថដែរណាចាំថារបស់ប្អូនអាចមួយឆ្នាំទៅជួបពួកអកាខ្ញុំម្ដងអត់ដែរតែស្រុកនេះ6ខែខ្ញុំគិតចិត្តប្រាប់បងប្អូនថា6ខែទៅឆែកម្ដងណាមករកចេញលុយឲ្យដែរតែ6ខែតែមើលផ្នែកនេះដល់ដំណាក់កាលណាព្រោះកណ្ដាលយើងដឹងមុនណាអនណាដូចខ្ញុំជម្រាបបងប្អូនអ្វីក៏ដោយតែដឹងមុនគឺងាយដូចនិយាយម្សិលមិញណាតាមពិតមើលថ្ងៃសៅរ៍ថ្ងៃសៅរ៍ហ្នឹងម្សិលមិញក៏មកជួបខ្ញុំវិញម្ដងទៀតគាត់មានបញ្ហាមួយគាត់ថាផ្នែកចុកដូចប្រលឹកខុសធម្មតាហ៎បញ្ជូនគាត់ទៅមន្ទីរពេទ្យផ្នែកពួកខាង optometrist មកជិតមកក្នុងការផ្នែកហ្នឹងណាមានបញ្ហាឥឡូវបើគេអាចមានបញ្ហាបញ្ជូនទៅដុកទ័រដុកទ័រក៏យល់ឃើញយ៉ាងបញ្ហាដែរមីនីស្ទ្រូកគេហៅមីនីស្ទ្រូកអាស្ទ្រូកដឹកសាច់បន្តិចណាដល់គូក្បាលទូសាច់គាត់គាត់បកទៅវិញគាត់ថាដុកទ័រសេសំបុនណាឲ្យខ្ញុំទៅជួបទៅមន្ទីរពេទ្យធ្វើម៉េចខ្ញុំទៅទៅត្រូវតែទៅទៅភ្លាមខ្ញុំសង្ស័យដូចគេបើខ្ញុំបញ្ជូនហ្នឹងណាព្រោះអាចមីនីស្ទ្រូកទៅភ្លាមក៏ទៅភ្លាមម៉ែដូចខ្ញុំរីរ៉ៃរីរ៉ៃបែបហ្នឹងបើប្រពន្ធនេះក៏សូវលេបនេះមកទៅគាត់អត់អង្គប្រៃគាត់ប្រអ៊ូបែបហ្នឹងជួនអីហៃហៃអញ្ចឹងនេះអញ្ចឹងនោះក៏ប្រៃរអ៊ូច្រើនហ្នឹងទៅគាត់លេបតាមច្រើនគាត់ប្រយ័ត្នទុកទៅចេញតាមប្រៃក៏ទៅទៅដល់សំនេះក៏មកជួបខ្ញុំវិញក៏ឲ្យលទ្ធផលមកមកគេទៅពីថ្ងៃទៅគេឲ្យឆ្នាំគេឲ្យឆ្នាំមកឲ្យឆ្នាំឲ្យឈីមរាវបងប្អូនអាស្ព្រីនមួយក្របឲ្យឆ្នាំមួយទៅគ្រប់ពីទៅរៀលឲ្យឈីមរាវហ្នឹងតែខ្ញុំខ្ញុំក៏និយាយពីយល់គាត់អំពីស្ទុកមិនលេខក្រោយប្រយ័ត្នមិនអា FAST ណាតែបងស្រីមួយក៏គាត់ថាងប់ដៃងប់ជើងអស់លលីងឯងសាប់តែគាត់ដើរព្រិលវិញណាពេលដែលសារតែគាត់យល់អំពីស្ទុកអានោះបងប្អូនយល់ទេណាតើបងប្អូនយល់ហើយដឹងហើយមុនណាលឿនណាស់ខាងណាស់ដូចគាត់មិនបាត់គាត់ស្ដីឲ្យប្តីគាត់ប្រៃក៏ពេលគាត់ភ្ញាក់ក៏ដូចថាគាត់អូយបាច់ស្ទោប្រលឹមសួរនិយាយអាការៈនេះស្ទោវិញគាត់វិញណាគាត់ងួនប្តីឲ្យដឹកគាត់ប្រយ៉ាវិញចាំពីងួនទៅគេទៅរត់កូនកូនគាត់ហើយចាំតិចអរេទៅព្រាមប្រលឹមសួរអញចេះតែខ្មែរអញមើលតែនិយាយសុខភាពគាត់រីងអំប្រឡងភ្លេងវារីងកូនស្រីវិញណាគាត់ដើរភិលធម្មតាវិញបាញ់ណាថ្ងៃនេះគាត់មកជួបខ្ញុំនេះគាត់ចង់សួរមានបញ្ហាតិចតើបញ្ហានឹងទូគាត់បែកលោកដៃមួយភេទមួយខ្ញុំចាប់អត់អីខ្ញុំជួយមកដល់មកកាលដំណាក៏មានណាបាទតែដូចនេះដែរគាត់សាលាក៏មកមែនងប់
ប្រមាណមកកំពងវែងមកឆ្នាំគាត់កាន់ថាណាល្អដែរយើងដឹងមុនណាដឹងណាល្អណាស់នីតិសុខភាពនេះយើងមានបងប្អូនដឹងណាគឺបងប្អូនអាចជួយជីវិតបានណាអានេះប្រាប់តងបងប្អូនអានឹងណាគឺបានណាបើយើងមិនដឹងគឺបញ្ហាអ្វីគេឲ្យរោគសញ្ញាថាអត់ដឹងទេតើអឹងយឺតបណ្ដោះនេះលំពេងនេះមហារីលំពេងថាពវិញធំអីអានឹងក៏ដឹងណាបងលើខ្ញុំបង្ហាញបន្តិចអំពីការប្រែផ្នែកមកខ្ញុំភ្លេចយកឲ្យចិត្តដល់ចេញកំបងប្អូននេះណាខ្ញុំចង់ទៅចិត្តនេះក៏បានផងដែរតើបងប្អូនបន្តតាមផ្នែកវាមិនចេះបងប្អូនទៅមិនដាក់រូបក្នុងនឹងបងប្អូនឃើញរូបណាគឺគេបន្តនេះមិនបងប្អូនមើលប្តឹងខ្ញុំជួយបងប្អូនមើលផ្លែគឺគេបន្តនេះគឺគេទីងតំបងផ្នែកខ្ញុំចង់ឲ្យបងប្អូនឃើញគេបងប្អូនឃើញណាគេទីងតំបងផ្នែកយើងចោះនេះចោះណាហើយបងប្អូនងើយបន្តិចទៅបន្តទៅវាថានេះមុនកញ្ចក់នេះក៏បានហើយបន្តឲ្យទីងតើមានកន្លុកឬកប៉ាល់មួយអញ្ចឹងទៅបន្តតំណក់ចូលក្នុងនឹងមកបើយើងពិបាកណាស់យើងមើលអាកន្លុកហ្នឹងមកគេបន្តយើងមើលកន្លុកហ្នឹងមកអុកចូលតែយើងដឹងហើយយើងបិទផ្នែកទៅបិទផ្នែកមួយរយៈណាបងប្អូនដាក់គួយដល់អញ្ចឹងដាក់បន្តបន្តហើយបងប្អូនមក2 3តំណក់ឯងតែមកតំណក់គ្រប់គ្រាន់ណាហើយបិទផ្នែកទៅផ្នែកមួយរយៈណាបងប្អូនបានមួយរយៈហើយសូមយើងចាប់ផ្ដើមបើចូលខ្ញុំជឿចិត្តតែដាក់ហើយគឺថាយើងមកស្ទុះទៅសម្រាប់7ខែផ្នែកយើងក្នុងផ្នែកយើងទៀតណាហើយគឺយើងអង្គុយមិនស្អាតខ្ញុំទៅតក់ម្ដងទៀតណាពីមាននីតិសម្បត្តិមួយទៀតមិនដឹកតាមទៅការពីតំណបតំណរបស់បតក់ផ្នែកគ្រាន់តែស្រួលទេមកតំណបានណាបងប្អូនគ្រប់កុំឲ្យហល់សល់ហៀទៀតបើមិនមិនបញ្ហាទៀតហើយនឹងពោះខ្ញុំណាណាហើយបាត់ផ្សេងទៅដូចអស់ហើយយើងបានបតក់មកសុំយើងប៉ុន្តែពេលដែលបិទផ្នែកបតក់ហើយគឺគេឲ្យបិទណាបិទទៅបរិយាមិនបាច់កំព្រិលកំបើកផ្នែកអីកំណាកំពេចផ្នែកអីទៀតបាទបាទហើយបានទុកសម្រាប់ទៅត្រូវការផ្លាស់ផ្លេចតាមយើងបងប្អូនណាវាចាំដឹកចេញផ្នែកខាងផ្លេច2ដោយសារមួយព្យាបាលរោគសម្ពាធក្នុងខែផ្នែកយើងខ្ពស់ពេកណាខ្ញុំតែងតែឲ្យប្រើថ្នាំមុនហើយ5នាទីក្រោយសម្រាប់ថ្នាំមួយទៀតផ្នែកសួរជាអីឬក៏ជួយនឹងការប្រើពីមុខប្រើពីមុខក៏ដូចជាទឹកខ្លិចគ្នាយ៉ាងហោចណាស់5នាទីអីចឹងតាមបើជាថ្នាំចូលសពក្នុងផ្នែកហើយសម្រាប់បន្តមួយទៀតតែយើងលាងចោលហើយបងប្អូនតោះយកវិធីលាងចោលផ្នែកនេះទាំងទីរបស់ផ្នែកគឺតោះណាក្នុងកន្លុកហ្នឹងឯងដូចរូបផ្នែកខ្ញុំដាក់ហ្នឹងគេយកដៃទីតែកាលណីមួយទៀតមកបងប្រុសលើឈាមឧទាហរណ៍ហើយប្រើថ្នាំម្យ៉ាងខាងទីមុខតោះហ្នឹងវាជាតិម្យ៉ាងដែលជួយនឹងធ្វើឲ្យបេះដូងយើងដើរថាហ្នឹងទៅបេះដូងដើរយឺតណាដើម្បីថយឈាមណាបើបងប្អូនប្រើជាតិថ្នាំហ្នឹងទេយើងលេខលើឈាមឯទៅធ្វើហោណាអីទេបងប្អូនបន្តហើយបើសិនបងប្អូនយកដៃសកត់ឲ្យតនុងចមុះយើងនេះសពតប្រតិ2 3 4នាទីទៅពុទ្ធចារិបន្តទៅផ្នែកជាតិថ្នាំវាហូរមកតាមរុញរុញមួយទូចពីនេះមកមកចមុះយើងហើយមកមកយើងវានឹងចាក់ចូលចមុះវាជ្រាបចមុះនេះកន្លែងមួយដែលជ្រាបថ្នាំចូលលឿនបើផ្នែកក៏ដូចគ្នាចមុះដូចគ្នាមកដូចគ្នាអញ្ចឹងមិនដឹងចិត្តនេះគេប្រើថ្នាំគេអត់លេបគេបាញ់ចូលក្នុងមកយើងក៏បានដែរខាងអាចារ្យផ្ពាល់យើងខាងក្នុងណាក៏បានម្ល៉េះក៏យើងយំឬអីយំក៏យើងហៀសម្បោហៀតតិចបតាអញ្ចឹងតែសត្វតែមានអារុននឹងវាហូរទឹកផ្នែកហ្នឹងមកច្រមុះមកមាត់យើងមិនយើងយំទៅវាទៅហៀសម្បោណាបាទខីខខខនេះសត្វតែរុននឹងវាបង្ខេបង្ហោមកតែបើយើងទុកបណ្ដាលឯងប្រឆំណាស់អាចប៉ះពាល់អញ្ចឹងមកសត្វត្រីប្រាប់យើង
យើងកាត់ហឺតយើងអត់យើងលើជាមកហ្នឹងបើយើងមានតំណងជាមួយឆ្នាំហ្នឹងគេឲ្យយើងសកត់អាតំណងជាមួយនេះជាប់ទៅដូចជាធ្វើឲ្យអារុននោះវាស្ទះហើយកុំឲ្យចិត្តឆ្នាំពីផ្នែកមកចូលក្នុងជាមួយយើងតែប៉ុណ្្នឹងឯងក៏មានបញ្ហាសំខាន់ណាបាទណាថាក្រមួនវិញក៏ដូចគ្នាដែរលាងដៃស្អាតមកក្រមួនពួកយើងទៅប្រើយើងរៀបដៃយើងណាចូលដៃយើងលាងស្អាតមើលថាក្រមួនថាយើងជឿផ្លែជឿផ្លែកាលគុណចាំទៅឲ្យទៅសោះជឿមែនតើយកឡើងខ្ញុំគិតថាថ្ងៃប្រតិកយកឡើងប្រក្រមួនតែបើសុខវាខ្វះខ្វះទេអាក្រមួនទុកបានយូរសម្អាតវាសមមុនទៅទុកណាប៉ុន្តែគាត់បតក់រៀបឲ្យវាប្រលឹងមកយ៉ាមុនលែងនឹងនេះមុនច្បាស់លះវិញបងប្អូនហើយយើងបតក់លាងដៃស្អាតលាងស្អាតហើយបើយើងនឹងនៅកញ្ចក់ហើយមកប្រមាណហើយមិនចាំបាច់ឲ្យច្រើនទេវាមានរយៈយើងប្រមាណសង់ទីម៉ែទេមិនបាច់ក្បាលច្រើនទេណាយើងអង្គុយទៅអីហើយយើងនិយាយដាក់ចូលក្នុងមកនេះអាកាលុកក្រោមយើងណាបាទអាចិត្តប្រមូលយើងខាត់ប្រមាណណាដាក់ចិត្តហើយយើងបាត់ផ្លែទៅហើយយើងប្រវត្តិចូលឡើងចូលឡើងទៅណាបាទចូលហើយចូលហើយតើគឺនៅបែរជាមកសង់ចម៉ែតហ្នឹងបើបើគ្រប់គ្រាន់ដាក់ក្នុងផ្លែកាប្លិងមានតែតែព្រិចស្នេហ៍ចុះឡើងតើឆ្នាំចិត្តក្រមួនហ្នឹងវារត់ពេញផ្លែកាវាធ្វើឲ្យយើងផ្លែកាសើមហ្នឹងកាលពីអស់ស្រួលណាហ្នឹងដែរពេលយកជាពិសេសពេលយើងឈឺផ្នែកប៉ុន្តែមកពេលថ្ងៃមិនចាំទៅក៏ឲ្យយកប្រាក់ក្រមួនហ្នឹងមកអាហ្នឹងបងប្អូនតើអង្គុយមកទទួលកម្មវិធីអីទៅតសឡាស់សម្បាកសម្បាណាអានេះក៏បានដែរគេមានច្រើនប៉ូលីវីសអីហ្នឹងគេមកកុំមុនណាបាទខ្ញុំមកចង់បានបងទៅពីគ្រូនៅហ្វាមស៊ីនេះសូជាបាទណងហើយខ្ញុំជំរាបបងប្អូនបន្តការថាណាអីជួយឯទេហ្វូនមកបានទៅខិតទៅពេញថាលើច្រើនខិតសួររងហើយខ្ញុំឃើញចង់បានមកពីសុខម៉ែបាទខិតមកពួកខ្ញុំតាមលីងហ្វាមស៊ីនតាម Facebook លីងហ្វាមស៊ីនពួកខ្ញុំនឹងខ្ចប់ផ្សាយជូនបងប្អូនទៅសុខម៉ែយើងណាបងប្អូនណាអានេះក៏មួនតែសំខាន់ខ្ញុំសូមបញ្ជាក់ចុងបញ្ចប់មុនចប់សាច់រឿងនេះគឺថាបងប្អូនត្រូវប្រយ័ត្នចុងបញ្ចប់ហ្នឹងគាត់ប្រយ័ត្នបើប្រសិនក៏ហមព្រៃឲ្យស្ងួតទៀតអាហ្នឹងគឺថាឈឺក្នុងកែវព្រៃទៀតប្រញាប់ទៅបញ្ជាក់បន្តិចអាហ្នឹងខ្ញុំនិយាយដដែលបានមិញណាអាហ្នឹងមិនមែនជារឿងឈឺតែតមឡាទេមកហើយបើប្រសិនជាយើងចាញ់ពន្លឺទៀតជួយយើងឈឺផ្នែកចាញ់ពន្លឺហើយក៏បែរជាមូលហេតុអីមួយទៀតដែរណាបងប្អូនតែជួនអីយើងមើលរូបឃើញទៅជាអត់ធម្មតាទេទៅជារូបវាទៅជាបែកជាពីរឬក៏វាមិនធម្មតាមានតែបត់ម៉ែនរូបនឹងនេះខាងឃើញមើលរូបខ្ញុំចឹងឃើញខ្ញុំដូចទៅជាណាព្រិលឬក៏មិនធម្មតារូបអនឹងទៅជួបបញ្ជាក់មិនដឹងដែរណាគេថាផ្នែកយកបញ្ហាជួនឯងខ្លះទៀតគេថាដូចជាព្រិលស្អប់រហូតណាដូចថ្ងៃចូលអាប់អញ្ចឹងណាអានេះក៏ទៅជួបបញ្ចាំនឹងឯកទេសដែរឲ្យចាំតែគេបញ្ជូនដែរឯកទេសបងប្អូនណាហ្នឹងហើយមានមូលហេតុច្រើនដែលយើងមើលអីចម្លែកគេថាយើងត្រូវតែពិគ្រោះមកពិគ្រោះគឺថា Pharmacy មុនគេក៏បានដែរគេមកយើងជំរាបអង្គការខ្ញុំដែរជាមួយខ្ញុំមិនមែនថាត្រូវតែ Pharmacy ខ្ញុំចាំតែចែកជូនតាមគេយើងមិនត្រឹមនិយាយជួយព្យាបាលយើងព្យាបាលជំងឺទៀតមិនត្រឹមព្យាបាលជំងឺទៀតយើងជួយផ្នែកសង្គមកិច្ចទៀតដែលជួយសញ្ញាក៏ដល់ស្ដាមឲ្យជួយទៀតណាហើយខ្ញុំជា Just Office ទៀតជួយក៏ដល់ស្ដាមណាសម្រាប់ទៅផ្នែកទូទៅបានណាបងប្អូនបើជាសរកាញ់មកជាខ្ញុំប្រលួយជួយទីពេទ្យមកណាជាតិប្រលួយជួយអង្គការនៅស្ទងផ្សេងផ្សេងទៀតហើយជាចំណាយមកមានការងារច្រើនបាទម្លេះផ្នែក
ខ្ញុំជឿចិត្តឲ្យទៅជួបចាំដែរយើងមើលសិនសុខការីអត់តអូអាចជាបានបានបានអត់ទេនឹងជួបណាបាទបងប្អូនណាម្ល៉េះដូចខ្ញុំតដែរកាលតែលមោះហើយឈឺខ្លាំងទៀតហើយដូចថាដៅភ្នែកក៏ហើយភ្នែកខ្លាំងហ្នឹងជារឿងមួយមិនធម្មតាដែរបាទមួយទៀតគេថាបើយើងអានេះជារឿងដែលខ្ញុំចែកជាមុនហ្នឹងគឺអាបកម្មណាកាលយើងកាលឈឺក្បាលហើយចង់ប្អូនចង់ប្អូនហើយចាញ់ពលឿនថ្ងៃទៅកូនចាញ់ពលឿនពលឿនហើយពលឿនក៏ដែរអានឹងគឺថាចូលពកតាហ្នឹងទៅទៅជួបចាំនឹងនឹងដែរកុំកុំចែកប្រហែលបងប្អូនណា right អ្វីវិញទាំងអស់គឺថាបើប្រសិនយើងឈឺផ្នែកផ្នែកកំហុសផ្នែកបងប្អូនមិនធូរស្រាលក្នុង24ម៉ោងទេគួរតែទៅជួបប្រសិទ្ធការីឬក៏វិចារណិតឬក៏ពេទ្យផ្នែកខ្ញុំជម្រាបជូនបងប្អូនថាអត់ប្រយ័ត្នទេណាយកឃើញថាអីមិនដល់អីខ្លាំងទៅធ្ងន់បងប្អូនអាក្រកុំមកវិញពីបញ្ញាមិនយីតបិឆានទេអាភ្លៀងទៅទីតែបញ្ញាប់ទៅព្យាបាលតែមិនបញ្ញាប់ទេជួននេះអាចខុសផ្នែកខ្វាក់ផ្នែកអាហ្នឹងដែលខ្ញុំចង់និយាយពីបំផុតឲ្យខ្លីហ្នឹងណាបាទឥឡូវយើងប្រយ័ត្នមែនតើណាថៃជាពិសេសមួយទៀតពេលដែលយើងមានអាចផ្នែកមានអីឬក៏ផ្នែកក្រហមខុសធម្មតាស្អីស្អីក៏ដោយមកហ្នឹងណាអានឹងគួរតែជួបប្រចាំពីរបស់សតការីដែលពុំមានជារឿងខុសធម្មតាបាទហើយខ្លះទៀតមិនត្រឹមប៉ុណ្ណឹងគេឈឺផ្នែកក្រហមផ្នែកក្រហៅក្រហាយផ្នែកផងជួននេះមកស្ងួតទៀតខុសធម្មតាណាបាទអានឹងក៏ត្រូវជួបវិជ្ជបណ្ឌិតដែរឬក៏សតការីដែរគេនឹងរកជួបអាចព្យាបាលយើងឬក៏គេនឹងឲ្យយើងត្រូវជួបអ្នកឯកទេសបងប្អូនណាហើយសំខាន់ណាហើយបីឆ្នាំទីចង់កាត់រោគសញ្ញាមួយចិត្តរោគសញ្ញាជំងឺហើយដែរដែរគេនឹងទៅជួបរោគសញ្ញាផ្នែកកាហែកសួតផ្នែកនឹងជំងឺបងប្អូនចិត្តចូលគ្នាបានណាយើងរោគសញ្ញាសួតផ្នែកបងប្អូនយើងមិនថាអូយើងមិនដែរផងមិនក៏ត្រូវការប្រាប់ឯងមែនផ្នែកយើងចាស់យើងត្រូវការទឹកភ្នែកជំនួសយើងដូចជាបាច់ជគុំបងប្អូនថាចេះជីវត្តជគុំអញ្ចឹងគេចាស់អានឹងជារឿងធម្មតាឡើងចាស់យើងត្រូវការបូមខ្លាំងបាញ់ប្រេងអញ្ចឹងនិយាយបងប្អូនណាហើយរោគសញ្ញាតដែលបកសរុបទៅបងប្អូនគណៈរោគសញ្ញារបស់សួតភ្នែកគឺមានទៅទុកកាហាយកក្តៅភ្នែកតកម្មភ្នែកអានឹងគឺជារោគសញ្ញាមួយដែលសួតភ្នែកហើយក៏សួតលមោះក៏អាចដែរបងប្អូនគឺយើងខ្វះជាតិទឹកភ្នែកសួតទៅក៏មានលមោះភ្នែកដែរបងប្អូនហើយជន់អីមួយទៀតខ្ញុំមកជិះបងប្អូនចេះច្រឡំដែរខ្ញុំចេះហៀរទឹកភ្នែកថាមិនត្រូវការទឹកភ្នែកតាមពិតអាហៀរទឹកភ្នែកនេះគឺតាមសញ្ញាថាយើងសុខស្រួលមិនក៏សួរផ្នែកផ្នែកយើងខំប្រឹងចេញឯងខំកដកនឹងវាបកើតអត់ដូចយើងតាមស្ទែងហូទីតតមកពេលដែលអស់ទឹកពេលយើងចាស់ទីទៅផ្នែកទឹកផ្នែកនោះភ្នាក់មកមានកន្លែងបកើតទឹកផ្នែកនៅខាងនោះណាកន្លែងនេះអាសេអាទឹកផ្នែកនោះមកតែយើងខំប្រឹងខ្លាំងវាសួរខ្លាំងយើងប្រឹងខ្លាំងបើវាមកមិនឆៅតែយើងចេះហៀរទឹកផ្នែកហើយអស់ទៅវិញហៀរទឹកផ្នែកអត់ប្រែខែផ្នែកស្ងួតនៅសាច់ចឹងយើងត្រូវការវិជ្ជនិតឬក៏សុខការីជូនគឺជូនតាមបតផ្នែកណាបាទអានេះគេជាសំខាន់របស់អានេះគេជួយសម្រាប់យ៉ាងណាឡើយគេរ៉ផ្នែកស្ងួតខ្ញុំជម្រាបហើយគេថាមូលហេតុពីគេយើងចាស់ហើយបងប្អូនចាស់ផ្នែកយើងខ្វះខ្វះទឹកផ្នែកដោយសារវាលែងបង្កើតឯរោងចក្របង្កើតទឹកផ្នែកវាលែងបង្កើតបាទតែឆ្នាំខ្លះធ្វើផ្នែកស្ងួតដែរបងប្អូនណាកម្មស្ងួតក្រហមហ្នឹងណាបងឆ្នាំអញ្ចឹងមិនមិនវិជ្ជាជួយចាត់ឲ្យគ្រូសុខការីគេដឹងតែសួរនាំតែតែបើទិញឆ្នាំនៅកន្លែងទេខ្ញុំគេថាបងប្អូនទិញមកកន្លែងនេះស្រួលណា
មែនថាបងប្អូនចេះសួរគ្រប់យ៉ាងមកខ្ញុំជម្រាបគ្រប់នេះបន្តិចជួបប្រទេសវិចារពេកតែពួកប្រជុំអាចនៅហ្វាមស៊ីបានណាពួកខ្ញុំមិនអាចធ្វើអ្វីខុសច្បាប់ពីពេកចោលល្អណាមានន័យថាអញ្ចឹងបងប្អូនបើថាយើងមិនដែរមកហ្វាមស៊ីទេនោះហ្វាមស៊ីមិនគឺគឺពិបាកបាទតាំងតែចង់សញ្ញាក៏ស្នាមខ្លះត្រូវតែស្គាល់អត់ទៅចូលសញ្ជាតិគេត្រូវស្គាល់យើងមួយឆ្នាំណាលើហើយបើយើងមិនគប់មួយឆ្នាំក៏ឲ្យសញ្ញាទៀតតែខាលមកស្បាល់មួយឆ្នាំក៏ទៀតអ្នកណាមានសិទ្ធិសញ្ញាគឺវិអសតការីវិជ្ជបណ្ឌិតដូចគ្នាអានេះដែលយើងមកបងយល់ច្បាស់អញ្ចឹងតើតើយល់ឃើញថាត្រូវសញ្ញាអីក៏សញ្ញាឲ្យតែមកឲ្យលេងលោឡាហ្នឹងពេញមួយឆ្នាំហ្នឹងថាណៃខ្វាយចេះជួយខ្វាយហ្នឹងអានេះគឺមិនមែនចឹងទេគេឲ្យសញ្ញាចឹងអ្នកណាមករត់ចង់នៅចង់លួចនៅចង់អីនៅចេះថាខ្លួនឯងមកចូលសញ្ញាបានតែអស់យ៉ាងស្រួលចឹងមិនបាច់ពួកខ្ញុំធ្វើក៏បានហើយឲ្យដឹងក្រុមខណ្ឌរបស់តែបងប្អូនទិញតែខាងក្រៅយូរយូរបានទិញតាមតែក្នុងម្ដងខ្ញុំខុសពីតាមទីគេគេត្រូវតែច្បាស់មកសតកៃស្គាល់មុខឯងហើយស្គាល់ឯងច្បាស់ទៀតតែខ្ញុំអត់មិនបាច់ពួកសតកៃមិនបាច់ទេឲ្យតែទិញទីតតនៅខាងក្រៅក៏បានថាស្គាល់ឃីងគៀងគៀងតាមតែគៀងសុនឬក៏សងឬក៏អត់ជួយណាណាណាអញ្ចឹងស្គាល់ច្បាស់នេះងាប់ចេញចូលនេះងាប់ស្គាល់គ្នាម្ល៉េះពួកនោះនឹងអាចទៅសុំអ្នកខាងក្នុងឲ្យជួយសញ្ញាផងពុកមិនអីទេយើងអាចរាប់រងបានពួកយកគេតែជំនាញទៅគឺជាអ្នកល្អនេះគ្នាអានេះបងប្អូនយល់តិចនេះជារឿងនោះពួកមិនហើយមានបញ្ហារឿងច្រើនពេកតែខ្ញុំពិបាកដោះស្រាយមែនតើកាលណាយើងធ្វើមិនអាចធ្វើខុសច្បាប់ម្ដងបាត់ផ្នែកពីរដងក៏បាត់បីដងបាត់ប្របាណាបងយកបង្កើតគេហៅ file file គឺមានតែប្រវត្តិរូបរបស់យើងខ្លាំងខ្លាយដើម្បីសញ្ញាប្រាប់រកថាជារៀងមកយើងទៅឆ្លៃតាមហ្នឹងតែបញ្ញាជួយអាមេរិកហៅថា license យើងលេខអត្រាខុសគ្នាតក្នុងចូលសញ្ជាតិខុសគ្នាទៀតអានេះយើងអត់យល់អត់មានបាក់ពន្យល់មែនតើថតនេះគឺច្បាស់មកគេល្អមកគេតំពេកការពារយើងណាស់ខ្លាំងណាស់យកឈ្មោះយើងយកសេចក្តីយើងតែខ្លាំងខ្លាយអីណាបងប្អូនណាគេធ្វើតាមត្រូវមកគេប៉ុន្តែយើងមិនយល់ទេតែខឹងលោឡាតែយើងទៅហ្វាមស៊ីខ្លាំង6ឆ្នាំ7ឆ្នាំ8ឆ្នាំអីគេអត់ធ្វើឲ្យយើងតែគេអត់ចេះហ៎ឯមកខ្ញុំអានេះពិបាកមែនតែហើយខ្លះទៀតនិយាយត្រង់និយាយពិតបងប្អូនអត់មែនទេខ្លះទៀតគេថាមកលោឡាអត់ស្គាល់ទៅថាស្គាល់បងប្អូនអានោះពិបាកមែនតែបងប្អូនតែយល់មិនមែននេះយើងត្រូវយល់ច្បាស់សិនមកយើងសួរកុំខ្លាចសួរមកមកកតើលើខ្ញុំមកបានលើខ្ញុំបានធ្វើម៉េចឲ្យខ្ញុំបាននៅអាយ៉ា permanent resident ជាចិនត្រៃអបបានហើយទៀតមកខ្ញុំបានហើយខ្ញុំទៅធ្វើអីទៀតខ្ញុំទៅចូលសិជាតាខ្ញុំជិះ interview នៅខ្លះខ្ញុំទៅធ្វើអីខ្លះខ្ញុំទៅយល់ច្បាស់ប្រទេសនេះមិនខ្លះទៀតចេះសួរខុសចាំតែយើងយល់តែយើងទេមិនយល់ទេគឺតែមិនយល់ហើយយើងដូចកែផងដងប្របាមិនចំនួនទូយឯងបងប្អូនណាហើយដល់មានបញ្ហាលេងឈ្នះឯងលេងកប់ក្រោមលេងគេថាអើដាក់ shop មកអានោះលេខបាទមែនតើអសតការីខ្ញុំខ្វៃខ្វៃនេះគាត់គ្នាខ្លះកើតនៅនេះទេគ្នាមកពីទូននៅនេះទេហើយបើឲ្យគ្នាធ្វើសេចក្ដីវាថាអត់កើតទេបងប្អូនគ្នាទៅមិនកើតដាច់ខាតគឺច្បាស់មកគេគេមករៀនត្រង់ធ្លូមកឃើញណាហើយច្បាស់គេទៀតអត់ប្រាប់ឲ្យត្រង់ទៅចុះហ្វាមស៊ីមួយចំនួនអានេះគឺបុគ្គលិកខ្ញុំផ្ទាល់មកតែសញ្ញាក៏ដាក់ស្នាមនៅ price line យកក្រដាស់ទៅដាក់3ស្លឹកគេសំ15ដុល្លារមកគេដាក់ច្បាស់មុខយើងមកមិនសរុប5ដុល្លារគេសញ្ញា certify ឲ្យយើងគាត់ថាគេ certify មកបងគាត់ថាបញ្ជាក់ថាអា copy នេះគឺដូចជាអភិនាយចឹងហើយខ្ញុំអត់មានសុំមកសេនេះគាត់ថាជូនបោកចូលបុនជូនបុនបានលុយមកវិញថាចូល10រៀលខ្ញុំចេញ receipt ឲ្យខាត់ពេលវេលា receipt អត់គេទេ
តែខ្ញុំទី5មកនេះក្តីជំទី6វិស័យក្រៃពួកខ្ញុំឲ្យរិទ្ធិ2 1សម្រាប់ខ្លាំងតប្រហែល accountant 1ទៀតសម្រាប់ឲ្យ1ទៀតគឺຕົកខ្លួនជាឯកសារសម្រាប់ថាយើងបានចូលរួមចំណែកក្នុងប្រទេសថ្មីរបស់យើងជាសម្បត្តិអរគុណពីចាងបានទី8ឬក៏ពីប្រធានស៊ីដនីមកថាអរគុណបងប្អូនបានចូលបន្តចាស់ចាស់អញ្ចឹងតែប៉ុណ្្នឹងឯងបាទតែកុំភ្លេចថាគេហ្វាស៊ីខ្លាំងគេយកលុយតែកុំខឹងគេខ្ញុំឃើញប្រហែលកាលឆ្នាំមុនតែមើលខ្ជិលបងខ្ញុំមើលវិចេះកូននេះថាហេមកទៅលំសួរនេះទៅឲ្យសញ្ញាដល់ណោដល់គេយកលុយមកទៅក៏ឆ្ងល់នេះក៏សួរគេថាម៉េចដែរយកលុយមកហ្វាមលីងហ្វាមស៊ីអត់យកលុយគេថាអរេច្បាស់គេទៅឲ្យយកលុយចាបាទក៏កូនមកខ្ញុំសួរខ្ញុំប្រាប់ទៅច្បាស់ទៅពួកខ្ញុំអត់យកទេតែឲ្យបងប្អូនចូលបន់ទៅវិញលុយអានេះប្រហែលខ្ញុំអត់យកផ្សេងទេចូលបន់ទៅមន្ទីរពេទ្យមកណាស់ក៏បានមន្ទីរពេទ្យមកតែ8ណាឬក៏មន្ទីរពេទ្យក៏មកក៏បានឬក៏មន្ទីរកម្ពុជាក៏បានកម្ពុជាតែបងប្អូនមករិះខិតតាក់100%មកវិញសុខនេះចិត្តល្អខ្ញុំសុំទោសកន្លែងមួយថាបើគេជួលនិស្សិតយកទៅកំដាលឹងឲ្យយកទៅបោះចោលហើយថ្ងៃក្រោយចាំមករិះនេះខ្ញុំពួកខ្ញុំពីប្របាក់រោវិញកណ្ដាលតែឲ្យរោសាដែរមិនចឹងខ្ញុំមានរិទ្ធិទីឡាខ្ញុំចាញ់មួយហើយបានបន្តមកមន្ទីរពេទ្យមកឲ្យគេជួយមួយទៀតកម្ពុជាដូចគ្នាខ្ញុំចាញ់មួយហើយបានអ្នកស៊ីនេះគេផ្ញើជួយយើងពីរសម្បត្តិពីរមួយអរគុណមួយខ្លាំងតាឲ្យបងប្អូនយល់ខ្ញុំចេះថាអូនេះយកទៅអីធ្វើបុណ្យមែនទេសុខនេះគេចង់មករៀនយើងធ្វើបុណ្យមិនតែគេជួយលើយើងវិញ 100% technical មកយើងចូល50រៀលពីទេតខោទេតពួក account ទៅគេដល់50រៀលគេដូចយើងអត់ចាញ់លើជួររត់ទេអត់ទេហើយតែប្រាក់រត់$100ទៅបង់តាក់$100វិញដល់ចុងខែ6ដល់ខែ7នេះតែយើងចូល$100យើងមកចូលដូចយ៉ាងយើងអត់មិនយើងមិនសងលុយរត់100វិញអានឹងបាន100មកវិញហើយ 100% tax deductible អញ្ចឹងបងប្អូនណាឡើយវិញបបនេះថាថាទៅឲ្យគេស្គាល់ដែរសួរអសតក្រៃដឹងតែយើងក៏ជួយជុំសួរគ្នាមិនធម្មតាសួរតែឯងមានប្រតិកម្មអីចឹងទៅក៏ដឹងថាអូឯងសួរទៅសាត្រង់ហ្នឹងយើងជួយឲ្យយើងត្រូវការព្យាបាលហ្នឹងយើងត្រូវបន្តទៅឬក៏មិនចាំអាចដូចទៅធម្មផ្សេងទៀតបាទហើយអ្នកប្រើ contact lens អាចកែតែដល់ខ្លួនផ្សេងណាក៏អាចធ្វើឲ្យផ្សេងស្រួលដែរបងប្អូនពួកវិញ្ញាណដើម្បីត្រូវការនេះបកដដែលសរុបថា mobile phone ក្តី laptop ក្តី iPad ໄວ້ធ្វើផ្សេងស្រួលឲ្យបងប្អូនណាអញ្ចឹងអ្នកថាយើងត្រូវតែកុំយូរពេកតែកាលយើងធ្វើវិន័យខ្លួនឯងយើងគឺជាកោះតបមេតបខ្លួនឯងលើខ្លួនឯងបើឥឡូវប្រែក្នុងបន្តតាមមើលតែ20នាទីឈប់ទៅសម្រាប់2នាទី3 4 5នាទីហើយមើលឆាយទៅវិញណាបងប្អូនតែ20ម៉ែត្រឡើងលើឆាយទៅអានេះតែព្រៃយើងកាន់ល្អទេបងប្អូនណាអត់មានបញ្ហាទេខ្ញុំរឿងកំហុសផ្លេកឬឈឺផ្លេកអីខ្ញុំបន្តទៀតទេខ្ញុំចប់តែព្រោះខ្ញុំចង់ជម្រាបបងប្អូនម្ល៉េះខ្លះតាមទីទៀតតែចឹងវែងពេករឿងឈឺផ្លេកអាចផ្លេកផ្លេកកំហុសនឹងវែងពេកមិនអត់ទេបើនិយាយប្រតិបត្តិរបស់នេះចប់ប៉ុណ្្នឹងសិនទៅចុះហើយរឿងពីយោវាក់សាំងក៏ខ្លីដែរវាក់សាំងចង់បងប្អូនយល់ថាហើយនៅនេះកំពុងតែមានការឆ្លងយ៉ាងច្រើនពីរោគគ្រុនធំបងប្អូន flu ក៏ច្រើនជាពិសេសអាមេរិកពីខាងប្រទេសជាមកនេះលោកគេព្រួយបារម្ភហើយយើងអ្នកតើលោកជួយឆ្លងវិញទៅនោះវិញហ្នឹងបងប្អូនត្រូវប្រយ័ត្នកន្លែងនេះទីពីរ COVID ក៏នៅតែមាន COVID ផងដែរបងប្អូនណាចាឡើងអតិថិជនគេឡើង 35%
នៅបងប្អូនត្រូវប្រុងប្រយ័ត្នបន្តិចកុំប្រហែលប្រហែលពេកមានបញ្ហាដាក់ខ្លួនបន្តិចចូលរំលឹកបងប្អូននៃវ៉ាក់ស៊ីនបងប្អូនចង់ចាក់វ៉ាក់សាំងទៅហ្វាមស៊ីខ្ញុំទៅពួកខ្ញុំយកតែ17ឡាតទៅសម្មូលផ្សេងនេះមកតើគេមានថាគេយក20ឡាតតែគេបានលុយពីរដ្ឋទៀតខ្ញុំអត់បានអីទេបងប្អូនលុយពីរដ្ឋមានថារដ្ឋគេជួយលុយជួយលុយមកដោយសារគាត់គេប្រាណនេះគេលេងដល់បឋមគេលេងដល់បឋមសិក្សាទៅយកជិលកុំបបាក់ចុះកន្លះស្លាមកជិះទីខ្ញុំឡើងហ្នឹងបាទគេខ្ញុំអត់ទេអសរការចាក់ជូនបងប្អូនគេអត់តែ7ឡាត10ឡាតកែសម្បុរសេតតាម8 10ឡាតចាហើយបងប្អូនខាងដែលមកសុខផ្លែសុខចិត្តដែរក៏នៅតែឡៃដដែលនេះពួកខ្ញុំអត់មានយកលើពីនឹងអីទេតែបើយើងអាយុ65ឡើងលើយើងមាន Medicare ណាឬក៏យើងជាចាស់ទុំណាគឺគេអត់យកលុយយើងទេខ្ញុំមានប៉ុន្តែរដ្ឋជាផ្សាយរបស់ខ្ញុំយើងចែកទី2 30ខ្ញុំឆ្នាំចាក់វ៉ាក់សាំងខ្លួនក្រុមធំនឹងមកក្រុមសម្រាប់របស់ខ្លួនយើងមកក្រុមទៀតរដ្ឋាភិបាលផ្សាយមកសម្រាប់ចាក់ជូនចាស់ចាស់អត់គេលុយយកសម្រាប់ដែរជាគោលប្រចាំការអីអារឿងមួយទីដៃកុមារតប6ឆ្នាំឡើងលើបានពួកខ្ញុំអាចចាក់បានហើយចាំមកគូមកខ្ញុំណាបាទខ្ញុំចាប់អារឿងបកសាយទៅបើកុំភ្លេចចាក់ឲ្យសោះបងប្អូនបន្តែទៅយើងឈឺរសាយអីកុំតន់ចាក់តែយើងជាស្រួលសំចាក់ហើយវាមិនជាបញ្ហាពួកចាំចាក់យូរតែពួក flu ចាំ Spanish flu មកលោកបានលៀនមកសពលោកអានោះយើង COVID ចឹងមករយៈនេះគេថាដោយសារតែ COVID វាលៀនដល់ទៅឲ្យសពចានគ្នាមកពិភពលោកបងប្អូនឡើយអានេះខ្ញុំរំលឹកថាត្រូវគួរចាក់វ៉ាក់សាំងដល់ចាក់វ៉ាក់សាំងទៀតទៀតមិនក៏មកសុខភាពយើងមិនមានល្អនេះធ្វើម៉េចបើមកសុំទានរបស់នេះថាយើងគួរតែហូបម្ហូបអាហារណាដែលជួយសុខភាពល្អមានន័យថាជួយប្រព័ន្ធការពារយើងខ្លាំងគឺថាអ៊ីខ្មែរយើងប្រតិប្រាណ immunity ឬ immunity ឬ immune system ខ្លាំងតែខ្លាំងខ្លាំងកងតបយើងខ្លាំងយើងអាចប្រឈមនឹងមេរោគធំធំណាបងប្អូនចេះសំខាន់នឹងចេះមិនតម្កាក់តំណងវិញតែចេះដដែលទេតែមិនឆ្ងាញ់នេះជាប្រទេសទី1គួរក្បាលយើងក្បាលយើងប្រទេសទី2ពវិញប្រតាំងយើងបានប្រឈមស្លាយគ្នាហើយមានតកតងជាមួយនឹងប្រព័ន្ធការពារយើងជានិចមកតែពីប្រទេសនោះល្អអាប្រព័ន្ធការពារក៏ខ្លាំងដែរគេគ្រប់គ្រាន់ក៏ខ្លាំងហាត់បានខ្ញុំមិនមានទេខ្ញុំនិយាយតិចទេខ្ញុំស្អប់មកប្រហែលជាក្រមមុននេះនៅតែក្រមមកគេនិយាយអំពីរបានយូរនិយាយតែខ្លីអូបងវាប្រហែលនឹងអត្តមុនដូចគ្នាដែរណាអានឹងនិយាយពី flu vaccine ប៉ុន្តែហេតុទៅប្រព័ន្ធការពារគឺថាបងប្អូននៅតែ farm ship មានច្រើនណាស់ឆ្នាំខ្ញុំអាចរៀបរាប់បានប៉ុន្តែចង់មានសុខភាពល្អទៅ farm ship ពីគូវាឡើយខ្ញុំចង់ប្រព័ន្ធការពារខ្ញុំខ្លាំងយកអាសាឈឺទេក៏ថាគ្រុនទេមានវីតាមីន C គឺជាសក្តិភាពមុនដែរបងប្អូនអាចទិញវីតាមីន C ទៅលេបរងឯក៏បានមានស្ករក៏បានញ៉ាំបន្លែផ្លែឈើច្រើនណាស់សម្បូរវីតាមីន C ជាពិសេសផ្លែឈើបន្លែណាគៀវគៀវក៏មានដែរកុំភ្លេចតែមែនជូរចាំបាច់តែវីតាមីន C នឹងជូរមែនចាំជូរទេពីបន្លែអស់នោះអញ្ចឹងកុំភ្លេចតែបន្លែមានវីតាមីន C ក្នុងហ្នឹងណាបងប្អូនណាមកនេះខ្ញុំជម្រាបអតិថិជននិយាយពីរឿងថានៅក្នុងប្រទេសក៏មានវីតាមីន C ដែរបងប្អូនណាបន្តែប្រទេសដាក់ចេញតែខ្លាញ់បញ្ហាមានរកប្រែបងប្អូនអានេះមួយអានេះប្រព័ន្ធការពារដូចខ្ញុំជំនាញចាំបើថាបងយើងនៅបងប្អូនដែលសុខស្មែសុខស្វាយទេយើងអត់មានលទ្ធភាពទិញវីតាមីនប៉ៅដូចគេអ្នកសុខក្រុមទេបងប្អូនធ្វើម៉េចបន្លែផ្លែឈើក្រួយទេយើងដាំដូនសុខពីដើមខ្ញុំមិនដឹងឡើយទេប៉ុន្តែចំនួនខ្ញុំកាលនៅកុមារសុខខ្ញុំសុខអីមើលបងប្អូនគាត់ញ៉ាំតែគាត់ដាំនៅផ្ទះអូយគាត់ផ្ទះមួយសុខយើងពីដើមផ្លែឈើក៏មានមិនណោះក៏មាន
ស្អីក៏មានអាម្ទេសក៏មានស្លឹកគ្រៃក៏មានអណ្ណោក៏មានផ្ទីក៏មានស្អីក៏មានដែរមកគាត់មានញ៉ាំអស់ខ្ញុំលួងលំឡៃលួងហើយគាត់យកលុយបានខ្លះទៅក៏ទិញបាល់ទិញស្ករទិញខ្លាញ់ទៅវិញដែរមកជាផ្សេងបាល់និងស្កត់នឹងខាងអីស្ករជានេះវាគាត់ធ្វើឆ្នាំវាស្ករត្រាំបាល់ទេក៏ទិញស្ករឲ្យទៅតែវិញដែរអានអមតែមកបងត្រៃយេគីអញ្ជើញសក់កកប្រសាទសក់ហ្នឹងមានទឹកមានត្រៃហ្នឹងតែគាត់ហូបមិនអស់តោះទៅស្ទុយអណងទៅបលំឡងងប់ត្រៃទាំងយកតាមហើយខ្ញុំលុបផ្សាសោះសោះជំនាញនៅរស់ហ្នឹងមកបងអានចង់និយាយប្រវត្តិការពីខ្ញុំចាំថ្ងៃហ្នឹងខ្ញុំនិយាយមកបើតានិយាយទៅវាវែងពេកឥឡូវមក10ជើងបងខ្ញុំចង់ទៅតាមមកបីកម្មរបស់ចប់10ជើងចង់ពីមកតែខ្ញុំបញ្ចប់រឿងប្រវត្តិការពីឲ្យជួយកម្លាំងទៅអពតហ្វាស៊ីមានវីតាមីន C មានវីតាមីនគ្រប់មុខមានខាអ៊ីមយូនីតេមកអ៊ីមយូនស៊ីស្ទែមមកតាមយ៉ាងសម្រាប់តតិចតើពូដូចតរកាចឹងមិនមែនរកាជួយប្រព័ន្ធតាមវិញក៏មានស្អីក៏មានច្រើនក្រុមហ៊ុនច្រើនបាទហើយ